ចការរៀងព្រែកប្រកេះមិនទាន់តពេកប្រហែលជាចេះច្រើនណាស់។ បើយើងសុំបញ្ចេញសូសៀងស្នៀងពវាចាមកទៀតមើល សូមនិមន្ត។ អីក៏មើលច្រើនម៉េះ មើលដល់ជើងសក់ មើលដល់ប្រកេះនឹងវាទៅពេកមិនទៅពេកទៅទៀត ក៏មើលត្រឹមតែក្រោមអាដេញជើងសក់ហ្នឹងបានហើយ មើលដល់លើទៀតនោះ។ ពពុទ្ធសត្វក្រយ៉ាងណាក្តីមានដីថ្មិច បានន័យថាពពុទ្ធណាញោម ទោះបីខ្សត់ក្រទម្រាំតែនឹងបានត្រាស់ដឹងជាពពុទ្ធមួយអង្គមួយអង្គនឹងវាពិបាកយ៉ាងណាក៏ដោយ ប៉ុន្តែយើងត្រូវដឹងថានៅតែមានអ្នកដែលប្រតិបត្តិធ្វើខ្លួនឲ្យបានត្រាស់ជាពពុទ្ធបាន។ ការបំពេញបុណ្យបារមីដើម្បីឲ្យត្រាស់ដឹងជាពុទ្ធ ត្រូវលះបង់នៅទ្រព្យសម្បត្តិ លះបង់នៅបុត្រ លះបង់នៅភរិយា លះបង់នៅអវយវៈ លះបង់នៅជីវិតថែមទៀត បរិច្ចាគទាំងទៀត ចម្រើននៅសិល ចម្រើននៅមេត្តាភាវនា បំពេញនៅបារមីធម៌ទាំង30នឹងក៏ពិតមែន យើងថាពិបាកណាស់ទម្រាំតែបានត្រាស់ដឹងជាពុទ្ធ ទម្រាំតែនឹងធ្វើខ្លួនឲ្យបានត្រាស់ជាពុទ្ធមួយអង្គមួយអង្គនឹងវាពិបាកណាស់ ប៉ុន្តែកុំភ្លេចថានៅមានអ្នកដែលមានសទ្ធាជ្រះថ្លាក្នុងការប្រតិបត្តិខ្លួននឹងឯងឲ្យបានត្រាស់ដឹងជាពិតពុទ្ធនឹងពិតប្រកបនឹងនៅមានមិនខ្វះទេដល់ញោម។ អ្នកដែលធ្វើខ្លួនឲ្យបានត្រាស់ដឹងជាពុទ្ធ ដូចជាពុទ្ធនឹងឯងអតីតដែលបានត្រាស់ដឹងទៅនឹងឯងនិព្វានទៅនឹងរាប់លានរាប់ម៉ឺនរាប់សែនអង្គហើយ បច្ចុប្បន្នដឹងទៀត ញាតិញោមពុទ្ធបរិស័ទ អនាគតទៅដល់ទៅទៀតនៅមានអ្នកដែលនឹងបានត្រាស់ដឹងជាពុទ្ធនឹងឯងច្រើន។ បើអញ្ចឹងទេ មួយអង្គមួយអង្គនឹងត្រូវកសាងបុណ្យបារមីនឹងច្រើនណាស់ ដើម្បីធ្វើខ្លួនឲ្យបានត្រាស់ដឹងជាពុទ្ធ។ ប៉ុន្តែទោះបីពិបាកយ៉ាងណាក៏ដោយ ទោះបីតែទម្រាំតែនឹងមានពុទ្ធត្រាស់ដឹងមួយអង្គមួយអង្គនឹងវាពិបាកយ៉ាងណាក៏ដោយ ប៉ុន្តែនៅមានអ្នកដែលធ្វើខ្លួនឲ្យត្រាស់ដឹងជាពុទ្ធនឹងឯងនៅតែមាន។ អញ្ចឹងយ៉ាងហើយពុទ្ធសត្វក្រយ៉ាងណាក្តី យើងត្រូវដឹងថានៅតែមានពុទ្ធ នៅតែមានអ្នកដែលធ្វើខ្លួនឲ្យបានត្រាស់ដឹង។ អញ្ចឹងហើយកាលណាបើបានត្រាស់ដឹងហើយ យើងនៅឲ្យក្រោយនាំគ្នាបដិបត្តិទៅ រើខ្លួនទៅរួច រើខ្លួននឹងឲ្យបានរួចចាក់ទុកទៅក៏បានទីបំផុតទៅផុតទុកផុតភ័យផុតកើតផុតស្លាប់នឹងដូចពពុទ្ធដែលបានត្រាស់ដឹងចង់ដែរ។ ចឹងទេពពុទ្ធសត្វក្រយ៉ាងណាក្តី បានន័យថានៅតែមានអ្នកបដិបត្តិឲ្យបានត្រាស់ដឹងនឹង។ អញ្ចឹងប្រគុណម្ចាស់សូមទានជ្រាប។ កាឡោសិអនុថេរៈអ្នកពិតជាអស្ចារ្យមែន ឆ្លើយចម្លើយមកមានអត្តន័យ គិតទៅថ្ងៃនេះអនុថែឈ្នះមកចប់ញោម សំបីតែភ្លើងទៀនលោកលែងអលុត អាត្មាអលុតទៀតចឹង។ អាត្មានេះមុតមកពីបៃលិន ឃើញថាកណ្ដោចកណ្ដែងម្នាក់ឯងញោមហើយ មិនដឹងថាកោះត្រោយនៅកន្លែងណាទេ ឃើញតែតលេមើលទៅល្វឹងល្វើយ រលកបក់មកព្រិចព្រិចជាមួយនឹងវាយោនឹងរងាព្រឺទាំងកាយានឹងទៀត ជួបអនុថែបកែឆ្លើយនឹងចង់ភ័យចង់ញ័ររសំនួរសួរមិនចង់បាន ប៉ុន្តែមិនថ្វីទេ អនុថែបានពោលពាក្យបាញ់មិញនឹងខ្ញុំកណាចាំតន់ភ្លេច ពុនៅថ្មីថ្មី។ អនុថែបានឆ្លើយថាពពុទ្ធខ្សត់ក្រយ៉ាងណាក្តី មានន័យថាទម្រាំនឹងបានត្រាស់ជាពពុទ្ធ សន្សំបារមីរាប់អសង្ខ័យរាប់កាប់ ដោយពពុទ្ធបរមគ្រូជាម្ចាស់នៃយើង ចាប់តាំងពីពពុទ្ធទីបង្កជាកមក សន្សំបារមី4អសង្ខ័យកម្រៃមួយសែនកាប់ បានត្រាស់ជាពពុទ្ធ។ ពេលនោះញោម បើសិនជាព្រាមសុមេធៈបណ្ឌិតចង់ត្រាស់ជាព្រះរហន្តជារហ័ត កាត់កិលេសកាត់កងទុកក៏បានដែរ ក៏ប៉ុន្តែហេតុបតីរបស់ព្រះអង្គមានមេត្តាករុណាចំពោះសត្វទ្វលោក ក៏បានប្រាថ្នាដើម្បីត្រាស់ជាពុទ្ធ បានសេចក្តីថាអហង្ពុទ្ធោហោមិអនាគតេ ការធ្វើបុណ្យកុសលផ្សេងផ្សេងនឹងសូមឲ្យបានត្រាស់ជាពុទ្ធក្នុងកាលជាអនាគត។ នេះបញ្ជាក់ពីរឿងទម្រាំបានត្រាស់ជាពុទ្ធជាការលំបាក ហេតុដូច្នោះបានជាមានបទបាលីលោកបានពោលថា កិច្ឆោមនុស្សបដិលាភោការបានមកជាមនុស្សជាការក្រកិច្ឆាំងមច្ចានជីវិតាំងកើតជាមនុស្សហើយមានអាយុរស់នៅជាការក្រកិច្ឆាំងសទ្ធមសវនំការស្ដាប់ពធក៏ជាការក្រកិច្ឆោពុទ្ធានុមុបាទូការកើតជាពុទ្ធក៏ជាការក្រសុទ្ធតែក្រញោមដូចញោមអញ្ចឹងឃើញតែកើតមកជាមនុស្សច្រើនហ្នឹងស្មានថាច្រើនញោមប្រៀបធៀបទៅមិនស្មើកណ្ដៀមួយដំបូកផងកណ្ដៀនោះវាច្រើនជាងញោមណាតម្រាំសម្ោចសង្កោចសង្អាគោកបីតម្រៃសេះកដុលប្រមេះកដុលប្រេងសពបែបយ៉ាងទាំងអស់វាច្រើនណាស់បានជាពុទ្ធប្រៀបធៀបតអ្នកកើតជាមនុស្សប្រៀបដូចជាស្នែងគោអញ្ចឹងអ្នកកើតជាអសុរកាយដេរឆាននរកប្រែតដូចរួមគោអញ្ចឹងច្រើនណាស់អញ្ចឹងញោមមានសំណាងហើយអញ្ចឹងខ្ញុំកណាយល់ហើយហើយចុះខ្ជិលដូចជ្រូកអាយុខ្លីមានន័យថាម៉េចនោះថែខ្ញុំកណាមានចម្ងល់ឆ្ងល់ទៀតហើយឆ្ងល់នឹងឆ្ងល់យូរហើយដូចប្រាប់ពីខាងដើមប៉ុន្តែមិនដឹងសួរនរណាគេថាបើដង្ហើមមានម្ដេចបានជាស្លាប់បើផ្លូវមានស្រាប់ម្ដេចទៅមិនដល់បើដឹងទៅទៀបម្ដេចក៏ដកកំណល់បើមហាថែឆ្ងល់ថាឲ្យសួរអនុថែឥឡូវសួរឲ្យអនុថែសូមវិសាចនីបបិទ្ធប្រគុណម្ចាស់ដោយចម្រើនកុំខ្ជិលដូចជ្រូកអាយុខ្លីអាយុខ្លីជ្រូកហ្នឹងអាយុខ្លីណាញោមមើលទៅជ្រូកចោលដែរទៅណាទេហើយបើជ្រូកពីមុនមកសម័យពីដើមក្រត់ចេញរកស៊ីកន្លែងនេះកន្លែងនោះតាមវាលតាមចំការផ្សេងផ្សេងហើយបើជ្រូកសម័យឥឡូវទៀតនោះដេកស៊ីស្រាប់ញោមអត់មានប្របាក់ទៅណាទេគេក្រាចាក់សិតសំងឲ្យគេក្រងអដែងកំបាត់អដែងនេះពីលើថែមទៀតគេឲ្យដេកនៅក្នុងកន្លែងដែលសុខស្រួលគេយកបាយយកទឹកឲ្យស្រួលអត់មានទៅប្របាក់រកស៊ីឯណាទេមនុស្សយើងណាញោមក៏ដូចគ្នាតែខ្ជិលដូចជ្រូកអាយុខ្លីហើយមើលទៅជ្រូកវាអាយុវែងប្រហែលមួយថ្ងៃហ្នឹងឯងចាំតែដេកស៊ីហើយស៊ីគិតតែសបាយមនុស្សយើងចាំដូចគ្នាជ្រូកវាគិតតែសបាយអញឲ្យស៊ីស្រាប់ដល់ម៉ោងបាយវាយកបាយទៅស្រាប់បាយវាទៅគេយកមកចាក់ក្នុងសោកស្នោកឲ្យស៊ីខ្លួនឯងស្រាប់ស្រួលណាស់អត់ចាំប្របាច់ចាំបាច់ប្របាក់ទៅរកដាំបាយដាំទឹកដាំអីធ្វើស្រែធ្វើចំការអីអត់ទេដល់ម៉ោងងូតទឹកគេងូតទឹកគេបាញ់ទឹកដុសលាងឲ្យនឹងស្រាប់ប៉ុន្តែកុំភ្លេចជ្រូកដែលគេផ្ដល់បាយទឹកនំចំណីឲ្យខ្លួនឯងបរិភោគនឹងគឺដើម្បីអីដើម្បីឲ្យស៊ីទៅធំធាត់គេកាប់សាច់ណោះយកទៅលក់ឯណោះវាអត់វែងទេយ៉ាងណាមិញមនុស្សយើងគេកុំឲ្យខ្ជិលដូចជ្រូកវានាំឲ្យអាយុខ្លីជាក់ស្ដែងញាតិញោមមើលសាកតែគិតតែអង្គុយតែខ្ជិលគិតតែអង្គុយកុំដើរមើលជាប់ចង្កេះនៅនឹងអាយុអត់វែងទេហើយគិតតែដើរកុំអង្គុយសោះអាហ្នឹងក៏អាយុវាអត់វែងដែរអង្គុយរហូតមើលមិនស្រួលទេដើរជាប់រហូតក៏វាអត់ស្រួលដែរហើយបើហូបទៅរហូតក៏វាអត់ស្រួលទៀតគិតតែហូបអត់បញ្ចេញចោលអាហ្នឹងអាយុក៏វាអត់វែងដែរខ្លីហើយដល់លើមិនហូបសោះអាយុក៏វាខ្លីញោមមើលធ្វើអីក៏ដោយបើយើងខ្ជិលធ្វើតែអាមួយមុខហ្នឹងវាអាយុអត់វែងទេដើររហូតក៏មិនបានដេករហូតក៏មិនបានសម្រាករហូតក៏មិនបានហូបរហូតក៏មិនបានមិនហូបរហូតហ្នឹងក៏វាអត់បានដែរអាយុខ្លីបាននិយាយគេថាកុំខ្ជិលដូចជ្រូកវាអាយុខ្លីបានន័យទៅឲ្យយើងឧស្សាហ៍ដែលត្រូវដេកក៏ដេកត្រូវដើរក៏ដើរត្រូវហាត់ប្រាណក៏ហាត់ប្រាណត្រូវនាំគ្នាដល់ពេលហូបក៏ត្រូវហូបធ្វើកិច្ចការអីនឹងក៏ត្រូវធ្វើចែកពេលវេលានឹងឲ្យច្បាស់លាស់មានពេលសម្រាកមានពេលធ្វើការបានជាសពថ្ងៃនឹងគេមានបង្កើតឲ្យមានការងារការហាត់ប្រាណហាត់អីនឹងដើម្បីឲ្យឥរិយាបថយើងនេះវាធ្វើចលនាអាយុយើងនឹងវែងហើយមានជំងឺរោគាមានអីនឹងយើងតាមពេទ្យតាមមករកថ្នាំនឹងលេបហើយយើងការពារនៅអាយុជីវិតយើងនឹងឯងរកមធ្យោបាយផ្សេងផ្សេងដើម្បីព្យាបាលឲ្យជំងឺរបស់យើងនៅវិជាសាស្ត្រស្បើយទៅអាយុនឹងឯងបានវែងបានន័យថាកុំឲ្យយើងខ្ជិលហើយយើងបំពេញនៅតួនាទីផ្សេងផ្សេងត្រូវបំពេញកិច្ចការអីក៏ត្រូវធ្វើត្រូវបំពេញឲ្យវារស់រានមានកិច្ចការណាត្រូវធ្វើមានកិច្ចការណាត្រូវឈប់សម្រាកអញ្ចឹង ចឹងទេអាយុយើងដល់តែយើងចេះលៃលកយើងត្រូវចេះប្រើពេលវេលាយើងនឹងឯងឲ្យសូវឲ្យសមរម្យពេលណាសម្រាប់ពេលណាធ្វើការអាយុយើងនឹងវែងហើយដល់តែយើងខ្ជិលធ្វើប្រមុខនឹងឲ្យប្រមុខនឹងជាប់រហូតមានគិតសម្រាប់មានគិតអីដេកអីមានគិតដើរអីអានឹងអាយុខ្លីហ่ะបាននេះគេថាកុំខ្ជិលដូចជ្រូកអាយុនឹងវាខ្លីសេចក្តីនឹងចឹងឯងប្រគុណម្ចាស់សូមទានជ្រាប សាធុសាធុអនុថែអ្នកពិតជាពូកែមែនពីមួយសំណួរទៅមួយសំណួររឹតតបរោះរឹតតមានន័យញាតិញោមប្រុសស្រីស្ដាប់ហើយអនុវត្តតាមប៉ុន្តែញាតិញោមទោះបីមិនធ្លាប់ស្ដាប់ក៏អនុវត្តរាល់ថ្ងៃទោះបីយ៉ាងណាក៏មិនខ្ជិលដែរអាត្មាជិះឡានកាត់ភូមិនេះឃើញដាំបន្លែដាំប្លុកទុកស្លស្លុកទុកចិញ្ចឹមជីវិតឃើញថាមិនខ្ជិលទេមើលទៅសុទ្ធតែបន្លែហើយផ្លែឈើនៅស្អាងខេត្តកណ្ដាលគួបផ្សំនឹងមានទឹកនឹងក៏បានឡើងមកបានបបោតទៅទៀតចឹងឃើញថាពិតជាមានសំណាងណាជាតិជាមនុស្សទោះខ្មៅសពពុតខ្សត់ក្រយ៉ាងណាក្តីកុំខ្ជិលដូចជ្រូកអាយុខ្លីឧស្សាហ៍ដូចក្របីអាយុវែងហើយចុះពាក្យថាឧស្សាហ៍ដូចក្របីអាយុវែងមានន័យថាម៉េចអនុថែសូមឆ្លើយបពិតប្រគុណម្ចាស់ដោយចម្រើនគេថាបើឧស្សាហ៍ដូចក្របីវាអាយុវែងក្របីវាឧស្សាហ៍ចូលរស់ធ្វើស្រែធ្វើចំការដឹកកដាប់ដឹកស្រូវដឹកអីនឹងផ្សេងបំរើដល់មនុស្សម្នាគ្រប់គ្នាដល់ទៅក្របីនឹងឯងវាឧស្សាហ៍មិនងាយស្លាប់ទេមិនងាយមាននរណាដែលសម្លាប់ក្របីមិនងាយមានក្របីណានឹងដែលស្លាប់ទេយ៉ាងណាមិញមនុស្សយើងគេត្រូវឲ្យឧស្សាហ៍ដោយក្របីបានអាយុយើងនឹងវាថ្លៃបានអាយុយើងនឹងវែងបានន័យតែកើតមកជាមនុស្សបំពេញនៅកិច្ចការដើម្បីចិញ្ចឹមជីវិតនឹងឯងក៏យើងឧស្សាហ៍ដើម្បីស្វែងរកដើម្បីបំពេញទាំងបុណ្យទាំងទានទាំងសិលចម្រើនមេត្តាភាវនានឹងក៏យើងនាំគ្នាប្រឹងប្រែងធ្វើឧស្សាហ៍ធ្វើពេលនេះបំពេញការងារប្រកបរបររកស៊ីដើម្បីចិញ្ចឹមជីវិតអានេះទៅដល់ពេលវេលាត្រូវឈប់សម្រាកដើម្បីធ្វើបុណ្យធ្វើទានហើយដល់តែយើងនឹងឯងចេះបែងចែកពេលវេលាច្បាស់លាស់មានពេលធ្វើការរកពេលឯណាមួយដើម្បីធ្វើបុណ្យធ្វើទានចឹងទៅអាយុយើងនឹងក៏វាវែងដែរហើយបើយើងនាំគ្នាខ្ជិលបុណ្យក៏វាមិនធ្វើកិច្ចការសារពើផងទាំងឡាយទាំងពួងនឹងឯងក៏យើងមិនធ្វើអានឹងអាយុអត់វែងទេហើយបើយើងខ្ជិលអត់ធ្វើការអត់អីហូបហើយបើយើងនឹងឯងគិតតែអង្គុយជាប់ទៅវាជាប់ចកេះចុកចកោចុកចកាចុកចង្គង់នៅមួយកន្លែងចឹងទៅក៏វាអាយុនឹងក៏វាវែងបើយ៉ាងគេឲ្យយើងនឹងឧស្សាហ៍បានន័យតែខំប្រឹងប្រែងធ្វើការផងខំប្រឹងបំពេញនៅបុណ្យកុសលមានបរិច្ចាគទានមានសមាធិសង្ឃនឹងផងដើម្បីទ្រទ្រង់ដល់អាយុជីវិតយើងដើម្បីឲ្យការរស់នៅរបស់យើងនឹងឯងបានវែងទៅទៀតហើយបើខ្ជិលទេអានឹងអាយុខ្លីដូចសត្វជ្រូកយ៉ាងហើយដល់អាសាទៅអាយុវែងនឹងឯងប្រគុណម្ចាស់សូមទានជ្រាបតសវៈចនំអហង្សត្វាក្រោយពីបានសម្ដាប់ថេរដីកាអនុថែឃើញថាខ្ញុំកណាទទួលត្រេកអរនិងក៏សូមជូនពរដល់ញាតិញោមពុទ្ធបរិស័ទកុំឲ្យខ្ជិលឲ្យឧស្សាហ៍ជាពិសេសជាក់ស្ដែងដូចជាញាតិញោមពុទ្ធបរិស័ទលោកយាយលោកតាចាស់គាត់អាយុវែងថាដោយសារអីដោយសារតែគាត់ឧស្សាហ៍ព្យាយាមឧស្សាហ៍ព្រលឹមឡើងក្រោកនមស្ការបរតនត្រ័យការនមស្ការបរតនត្រ័យនឹងឲ្យធ្វើឲ្យអាយុវែងញោមអាយុវណ្ណៈសុខៈពលៈនឹងដោយសារតែមានការអោនកាយថ្វាយបង្គំដល់បរតនត្រ័យគោរពចាស់ទុំនេះក៏ទាក់ទងនឹងការឧស្សាហ៍ព្យាយាមឃើញថាថេរដីកាអនុថែដែលបានបកស្រាយមកនេះខ្ញុំកណាស្ដាប់បានហើយឥឡូវនេះគ្រាន់តែការចង់សាកល្បងអនុថែចង់ដឹងថាទាល់ឬក៏មិនទាល់អ្វីដែលអនុថែបានស្រដីថ្លាថ្លែងមកចឹងចូលដល់កម្មពិធីបុណ្យហើយញាតិញោមពុទ្ធបរិស័ទម្ចាស់ដើមទានប្រធានដើមបុណ្យក៏ចង់ដឹងថាធ្វើបុណ្យ ច័ន្ទសុករីសោតបច្ច័យ4ជីវិទានលោកទៅទេសនាឯណាកុំខ្ជិលដូចជ្រូកអាយុខ្លីសាដូចក្បីអាយុវែងទៅវិញឥឡូវដល់បនហើយខ្ញុំកណាឆ្ងល់អនុថែបើនិយាយទៅដើរតួជាអ្នកឆ្ងល់ទៅហើយត្រូវតែរកចម្ងល់មកឆ្ងល់ឲ្យបានព្រោះនេះជាការដើរតួជាការសម្ដែងឆ្ងល់ថាហេតុអីទៅបានជាចាំបាច់ត្រូវធ្វើបុណ្យអនុថែសូមឆ្លើយ បបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនមនុស្សយើងចាំបាច់ត្រូវតែធ្វើបុណ្យមកតែមនុស្សយើងនឹងចង់បានសេចក្តីសុខមកតែពីធ្វើបុណ្យទៅវានាំឲ្យអ្នកធ្វើនឹងទទួលបាននៅសេចក្តីសុខបានជាចាំបាច់ត្រូវតែនាំគ្នាធ្វើបុណ្យសំទានជ្រាប សាធុបានជាចាំបាច់ត្រូវធ្វើបុណ្យព្រោះថាបុណ្យនឹងនាំឲ្យអ្នកធ្វើបានសុខហើយចុះអ្នកខ្លះអត់ដែលធ្វើបុណ្យមិនក៏បានសុខដែរនោះថែសូមឆ្លើយ អ្នកណាអត់ធ្វើមើលអ្នកណាអត់ធ្វើនឹងមនុស្សយើងត្រូវតែធ្វើបុណ្យវាគ្រាន់តែខ្លះធ្វើតិចខ្លះធ្វើច្រើនដល់ទៅអ្នកដែលអត់ធ្វើសោះវាពិបាកប៉ុន្តែញោមអ្នកដែលមិនធ្វើបុណ្យក៏ដោយដូចអ្នកលួចអ្នកឆក់អ្នកប្លន់អ្នករកស៊ីកប់កេងផ្សេងផ្សេងនឹងគោលដៅក៏គេចង់បានសុខដែរចោលប្លន់បានចង់បានសុខគ្នាចង់លួចទ្រព្យសម្បត្តិគេចង់ឆក់ចង់ប្លន់នោះបានទ្រព្យសម្បត្តិមកហើយគេថាអានោះមានទ្រព្យសម្បត្តិនោះវានាំឲ្យសុខអញ្ចឹងទេអ្នកលួចអ្នកឆក់អ្នកប្លន់យ៉ាងណាក៏ដោយអ្នកធ្វើអាក្រក់ក៏ដោយគោលដៅគេសំខាន់បំផុតគឺគេចង់បានសុខគ្រាន់តែបានដឹងថាតែអាធ្វើទង្វើនេះវានាំឲ្យទុក្ខធ្វើទង្វើនេះទៅវាអាក្រក់អានេះមិនមែននាំឲ្យសុខដល់ខ្លួនទេគ្រាន់តែគេបានដឹងអញ្ចឹងប៉ុន្តែគោលដៅគេធ្វើអាក្រក់ក៏ដោយចោលលួចចោលឆក់ចោលប្លន់អ្នកធ្វើកិច្ចការផ្សេងផ្សេងរកស៊ីនឹងឯងកប់កេងភូតផងកុហកអ្នកដទៃក៏ដោយធ្វើអាក្រក់សពសារពើគ្រប់បែបយ៉ាងក៏ដោយតែគោលដៅក៏គេចង់បានសុខដែរប្រគុណម្ចាស់គ្រាន់តែគេមិនបានដឹងប៉ុណ្ណឹងសូមទានជ្រាប សាធុសាធុអនុថែញាតញោមជឿអនុថែចុះមិនខុសទេអ្នកណាធ្វើបុណ្យនឹងបានសុខប៉ុន្តែមានអ្នកខ្លះអត់ដែលធ្វើបុណ្យបានសុខដែរនឹងមកពីកុសលផលបុណ្យគាត់ពីមុនមកដូចញាតញោមពុទ្ធបរិស័ទកំពុងតែមានអាយុរស់នៅមានផ្ទះថ្មតសអិតមានផ្ទះសម្បែងកន្លែងនៅមានប្រាក់កាសចាយថាមកពីអីមកពីធ្លាប់សន្សំបុណ្យពីជាតិមុនមកហើយឥឡូវបុណ្យនឹងមិនទាន់អស់ទេទោះបីជាញាតញោមមិនបានធ្វើបុណ្យក៏បានសុខដែរប៉ុន្តែញាតញោមយល់ថាបានតែជាតិនឹងជាតិក្រោយមិនបានជាខំធ្វើព្រោះថាការធ្វើល្អជាតិនឹងនាំឲ្យមានសំណាងជាតិក្រោយហើយការធ្វើអាក្រក់ជាតិនឹងនាំឲ្យមានសំណាងអាក្រក់ជាតិក្រោយមានន័យថានាំឲ្យខ្លួននឹងអភ័ព្វឥឡូវយើងមិនភ្លេចទេព្រោះជីវិតយើងមិនមែនមានមួយជាតិទេញោមណាវាមានជាតិមុនមានជាតិនេះមានជាតិក្រោយហើយបើញាតិញោមមិនជឿពិតជាចាញ់ណាញាតិញោមរឿងឋាននរកប្រែតអសុរកាយដេរឆានអីមិនជឿក៏ឲ្យចុះអាត្មាមិនថាទេប៉ុន្តែធ្វើតែល្អទៅរួចខ្លួនដែរប៉ុន្តែបើញោមមិនជឿទេស្លាប់ទៅកើតជានរកប្រែតលៀនភ្នែកថ្លែដោយតកែក្នុងរន្ធអស័យហើយបើអញ្ចឹងខំប្រឹងសន្សំណាញោមតាមការពិតសុទ្ធតែមានបើញោមមិនជឿឧទាហរណ៍ឆ្កែឆ្មាមានអ្នកណាចង់កើតញោមឆ្កែឆ្មាប៉ុន្តែវាជាបាបកម្មរបស់វាគេមកបន់លន់ឯងគ្មានអីមកយូរកតុយមកភ្នែកលេមលើមបានឆ្អឹងមួយពំវាប់ទីពឹងទីរលឹកដោយសារអីខ្វះបន់ដូចជាឆ្មាជាដើមចេះឆ្មាឥឡូវជួនកាលអាត្មាបង្ឆាន់បាយអីកេះដៃកេះលូកដៃមកបើវាចេះនិយាយនឹងសុំមួយម៉ាត់មកដាច់គុណហើយប៉ុន្តែមិនចេះនិយាយចឹងបញ្ជាក់ថាមិនមែនតែមនុស្សទេសំបីតែសត្វក៏ចង់ឲ្យយើងធ្វើល្អជាមួយវាដែរញោមចឹងយើងត្រូវមានមេត្តាចំពោះគ្នានឹងគ្នានេះបញ្ជាក់ពីរឿងអ្នកធ្វើបុណ្យបានសុខប៉ុន្តែខ្ញុំកណាឆ្ងល់ទៀតណាឆ្ងល់មិនឆ្ងាយពីបុណ្យទេអ្នកដែលធ្វើបុណ្យនឹងតើត្រូវរៀបចំយ៉ាងណាខ្លះអនុថែសូមវិសាចនីអ្នកធ្វើបុណ្យនឹងត្រូវរៀបចំយ៉ាងណារៀបចំយ៉ាងម៉េច អ្នកធ្វើបុណ្យគេត្រូវរៀបចំទុកជាមុនទៅហើយអញប្រាប់ភ្ញៀវនឹងប្រមាណត្រូវទទួលបបរឬក៏ទទួលលោកបញ្ចុកប្រមាណឲ្យហើយហើយត្រូវរៀបចំជួលរោងនឹងរោងណានាប្រមាណល្វែងប្រមាណកាត់ទៅហើយត្រូវរៀបចំផ្ទះសម្បែងនឹងយ៉ាងម៉េចឲ្យហើយហើយដល់លើប្រគេនលោកទៀតហ្នឹងត្រូវប្រគេនរបស់របរអីទិញទុកឲ្យហើយចឹងទេរបស់របរតាំងពីមីក្រូតាំងពីរោងតាំងពីរបស់របរផ្សេងផ្សេងទៀតផ្ទះសម្បែងកន្លែងឋានហ្នឹងរៀបចំយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគេគិតទុកឲ្យហើយកន្លែងទាំងអស់ហ្នឹងហើយដែលត្រូវរៀបចំសូមទានជ្រាប សាធុចម្លើយរបស់អ្នកត្រូវដែរតែមិនទាន់ចំចំណុចខ្ញុំកណាចង់បានទេបើអញ្ចឹងមានចម្លើយផ្សេងពីនឹងទៀតទេអនុថែសូមឆ្លើយមកទៀតមើលសូមរតនា មានហ្នឹងចេះតែមានដែរបើមិនដឹងចង់បានតាណាបើប្រាប់តែចង់បានតាណាឆ្លើយតំណងទៅអាហ្នឹងឆាប់ជ្រាបហើយដល់លើមិនដឹងប្របាកដែរមិនដឹងតែចង់ជ្រាបនឹងតាណាប៉ុន្តែជ្រាបវាគ្មានតាណាក្រៅពីតំណងទេជ្រាបនោះវាមានតែមកកន្លែងដែលត្រូវជ្រាបហ្នឹងមនុស្សយើងត្រូវរៀបចំយ៉ាងម៉េចដើម្បីបាននៅបុណ្យដែលក្រោយពីបានបុណ្យហើយវានាំឲ្យយើងទទួលបាននៅសុខនោះគឺយើងត្រូវរៀបចំនៅកាយនៅវិចារនៅចិត្តរបស់យើងរៀបចំកាយបានន័យដែលយើងធ្វើបុណ្យទានយើងនឹងក៏មិនមែនបំបត្តិជីវិតសត្វទៅលួចទៅឆក់ទៅប្លន់ទៅកឹបកេងអ្នកណាយកមកធ្វើបុណ្យនឹងក៏ដែរហើយទាំងវិចារទៀតសោតក៏យើងនឹងឯងធ្វើបុណ្យក៏មិនពោលពាក្យគំរោងគំរើជេរបតិចផ្ដាសាដល់អ្នកណាណីនឹងឯងក៏អត់ដែរទាំងចិត្តគំនិតទៀតសោតនោះក៏យើងនឹងមិនគិតដើម្បីបៀតបៀនអ្នកដទៃគុំគួនអ្នកដទៃរោគរឿងអ្នកដទៃធ្វើចិត្តនឹងឯងថាធ្វើឲ្យក្រន់បើប្រសើរជាងគេនឹងក៏អត់ដែរបើអញ្ចឹងទេគេអ្នកធ្វើបុណ្យត្រូវរៀបចំសំខាន់គឺកាយដែលរៀបចំកាយបានដីទៅទាំងចានទាំងឆ្នាំងទាំងកន្លែងឋាននឹងឯងក៏វាស្អាតកាយយើងនឹងឯងក៏វាតុបតែងសមរម្យជាអ្នកធ្វើបុណ្យធ្វើទានទាំងវិចារនឹងឯងក៏ពោលពាក្យពីរោះពិសាផ្អែមល្ហែមទទួលភ្ញៀវដល់ពេលនមស្ការក៏នាំគ្នាពោលពាក្យនមស្ការព្រះពុទ្ធពធព្រះសង្ឃគុណបុណ្យរតនត្រ័យចិត្តយើងនោះទៀតសោតពេលដែលមានរឿងអ្វីបន្តិចបន្តួចនឹងឯងយើងអត់សង្កត់នៅចិត្តយើងឲ្យបានកិច្ចការស្នឹងហើយដែលជារឿងសំខាន់សម្រាប់អ្នកធ្វើបុណ្យនឹងត្រូវរៀបចំសេចក្តីនឹងអញ្ចឹងឯងប្រគុណម្ចាស់សូមទានជ្រាប សាធុផ្ទះតូចចង្អៀតអាចជ្រៀតនៅបានចង្អៀតសន្តានគ្មានសល់ចន្លោះបើគោរពធម៌ពធជួយដោះពធជួយប្រោះឲ្យចិត្តទលាយអនុថែឆ្លើយមកចំកន្លែងខ្ញុំកណាចង់បាននឹងបានត្រូវបានចំជាអ្នកប្រាជ្ញមែនអនុថែប្អូនហើយបើប្អូនឆ្លើយចំកន្លែងមហាថែបងចង់បានមហាថែបងមានចម្ងល់ឆ្ងល់ទៅទៀតហ៎ឆ្ងល់ពីរឿងថាអ្នកធ្វើបុណ្យត្រូវរៀបចំកាយវិចារចិត្តឲ្យបានត្រឹមត្រូវឲ្យមានកម្រិតតាមបែបកុសលកម្មបទទាំង10មានន័យថាកាយកម្ម3វិជ័យកម្ម4មនោកម្ម3ប៉ុន្តែខ្ញុំកណាឆ្ងល់ថាហេតុអីក៏វិជ័យកម្មមានដល់ទៅ4កាយកម្មមិនក៏មាន3មនោកម្មមិនក៏មាន3មិនក៏វិជ័យកម្មហ្នឹងក៏វែងជាងគេមែននោះថាខ្ញុំកណាឆ្ងល់ដោយមិនដឹងអីសោះហើយលោកយាយលោកតាប្រហែលជាឆ្ងល់ដូចខ្ញុំកណាដែរបើអញ្ចឹងទេចម្ងល់នេះទុកក្នុងទ្រូងយូរហើយទើបតែថ្ងៃនេះទើបបញ្ចេញមកឲ្យអនុថែហ្នឹងដើម្បីបានដឹងប៉ុន្តែអនុថែបើដឹងចម្ងល់ខ្ញុំកណាឆ្ងល់សូមមេត្តាផ្ដល់ចម្លើយផងសូមវិសាចនី សិតតែទុកក្នុងទ្រូងយូរហើយទៀតណាញោមចម្ងល់ហ្នឹងហើយយូរហើយមិនក៏មិនបញ្ចេញទើបតែបញ្ចេញពេលហ្នឹងឆ្ងល់តែហេតុអីកាយកម្មហ្នឹងវិជ័យកម្មហ្នឹងហើយនឹងមនោកម្មហេតុអីបានផ្លូវវិចារដែរគេហៅថាវិជ័យកម្មផ្លូវវិចារហ្នឹងមិនក៏វែងជាងកាយកម្មនិងមនោកម្មថាមកបានជាវិជ័យកម្មហ្នឹងវាវែងជាងកាយកម្មនិងមនោកម្មដោយសារតែវិជ័យកម្មហ្នឹងវានៅកណ្ដាលសូមទានជ្រាប សាធុជ្រាបដែរ តែមិនទាន់ច្បាស់បើនិយាយទៅមិនទាន់ចំកន្លែងខ្ញុំកណាចង់បាននេះទេចឹងសូមអនុថែឆ្លើយផ្សេងពីនឹងទៀតមកមើលក៏លោកចំចំណុចខ្ញុំកណាចង់បានសូមឆ្លើយ ក៏ពិតប្រគុណម្ចាស់ដោយចម្រើនទ្វេវាមាន3មានទ្វេកាយទ្វេវិញ្ញាណនិងទ្វេចិត្តទ្វេកាយហៅតកាយទ្វេឬធម៌កាយកម្មទី1កណ្ដើមដល់ទី2កណ្ដាលគឺវចីកម្មឬវិចារផ្លូវវិចារដល់ចុងបំផុតក្រោយគេទី3គឺមនោកម្មហេតុអីបានជាពុទ្ធជាម្ចាស់នៃយើងព្រះអង្គប្រកាសត្រាស់សម្ដែងមកផ្លូវវិចារនឹងហេតុអីបានជាច្រើនជាងផ្លូវកាយហើយនិងផ្លូវចិត្តកាយមិនក៏មានតែ3ចិត្តនោះមិនក៏មានតែ3ឯវិជ័យគឺវាចានេះមិនក៏ទ្រង់ហាមឃាត់កុំឲ្យមនុស្សម្នាធ្វើកុំឲ្យមនុស្សម្នាពូលនឹងច្រើនជាងកាយហើយនឹងចិត្តមូលហេតុនឹងនៅញាតិញោមពុទ្ធបរិស័ទកាយលោកណាតែយើងនឹងឯងទៅវាយទៅទាត់ទៅធាក់ទៅកាប់ទៅសម្លាប់គេបានវាបាបឯចិត្តនោះទៀតសោតបើគ្រាន់តែគិតក្នុងចិត្តរបស់ខ្លួនឯងនឹកតែក្នុងចិត្តតែណាវាអត់មានទៅប៉ះពាល់អ្នកដទៃនោះទេប៉ុន្តែវិចារយើងឯណាញាតិញោមពុទ្ធបរិស័ទតែហ៊ានបើកមាត់ភ្លាមហ៊ានតែស្ដីហ៊ានតែថាគេនោះនឹងឯងមានរឿងភ្លាមគេនោះឯងកើតទុកដោយសារយើងភ្លាមគេកើតរឿងចិត្តក្តៅក្រហាយនឹងឯងភ្លាមដោយសារវាចារបស់យើងហើយបើយើងមិនស្ដីមិនថាវាមានតែបាបអីញាតិញោមពុទ្ធបរិស័ទមើលឧទាហរណ៍តែយើងនឹងឯងមានគំនុំគុំគួនខឹកដល់អ្នកដទៃប៉ុន្តែយើងនឹងឯងកាយយើងក៏មិនទៅបៀតបៀនក៏មិនទៅវាយដំច្រំធាក់គេឯវិចារយើងណែឯងក៏មិនពោលមានទៅបាបអីប៉ុន្តែផ្លូវវិជ័យគឺវិចារណាញាតិញោមពុទ្ធបរិស័ទបាបខ្លាំងណាស់អញ្ចឹងហើយបានជាលោកលើកឡើងឲ្យបានជាលោកបាននៅក្នុងវិន័យនឹងឯងលោកបានសម្ដែងហើយបើសិនជាយើងនឹងឯងគិតតែក្នុងចិត្តតែនេះអត់ប៉ះពាល់អ្នកដទៃទេប៉ុន្តែវិចាររបស់យើងមិនទៅសម្រាប់អ្នកដទៃក៏ដោយប៉ុន្តែឲ្យទៅហ៊ានប្រាប់អ្នកដទៃបាបដូចគ្នាដូចអ្នកសម្លាប់នឹងអញ្ចឹងបានជាពាក្យខ្មែរយើងលើកឡើងច្រើនណាស់ទាក់ទងទៅនឹងវាចារបស់យើងណាដោយលោកលើកឡើងថាអណ្ដាតជាអាចកន្លងបានសក់ទុកផងក៏ព្រោះអណ្ដាតស្ងៀមស្ងាត់នឹងឯងជាប្រាក់វានិយាយនឹងឯងជាប្រាក់ស្ងៀមស្ងាត់តែនេះជាមាសម្ដីជាឯកលេខជាតួអសរជាត្រីកំភ្លេចត្រីកំភ្លេចស្លាប់នឹងឯងក៏ព្រោះតែមាត់ហើយមួយទៀតលោកថាអំអៀននឹងឯងជាងសដីអត់អំអៀនស្ងៀមជាងសដីស៊ីជេកខ្ចីជាងទុកមាត់ទៅទេមនុស្សល្ងងទុកបេះដូងក្នុងអណ្ដាតឯមនុស្សឆ្លាតគេទុកអណ្ដាតក្នុងបេះដូងបានន័យទៅកុំឲ្យយើងនឹងឯងចេះទៅពោលពាក្យនឹងឯងអត់គិតអត់ពិចារណាចេះតែស្លាប់ចេះតែថាចេះតែស្ដីខ្វល់កោទៅធ្វើឲ្យអ្នកដទៃនោះគេមិនសប្បាយចិត្តធ្វើឲ្យអ្នកដទៃនឹងឯងមានរឿងរ៉ាវផ្សេងៗដោយសារតែវិចាររបស់យើងនេះចឹងទេវិចារនេះឯងកាលណាយើងស្ដីយើងថាទៅប៉ះពាល់ដល់អ្នកដទៃផងហើយមានរឿងរ៉ាវជាប់ទោសជាប់ពីកម្មពីវរានឹងដល់យើងផងបានជាប្រពុតជាម្ចាស់នៃយើងនឹងឯងប្រកាសត្រាស់សម្ដែងមកផ្លូវវិចារនឹងវាមានច្រើនជាងកាយហើយវាច្រើនជាងចិត្តនឹងថែមទៅទៀតប្រគុណម្ចាស់សូមទានជ្រាប សាធុសុវេសោហោសិអនុថែអ្នកបកែមែនបានតាមដានសេចក្តីអត្តន័យរបស់វិជ័យកម្មសពគ្រប់មានពាក្យស្លោកតាំងពីសម្ដីជាឯកលេខជាតួអសរជាត្រីអត្តន័យហើយបើអញ្ចឹងសុំកាយបន្តិចមកមើលគីឡូចេញសុទ្ធតែអត្តន័យអនុថែសុំកាយ លើតែអ្នកប្រាជ្ញនឹងយូរហើយខ្ញុំកណានឹងមិនហ៊ានទទួលទេដល់តែចេះតិចតួចអញ្ចឹងឲ្យថាជាអ្នកប្រាជ្ញអត់ហ៊ានទទួលពីព្រោះតែអ្នកប្រាជ្ញខ្លាចតែឆ្លើយទៅមិនរួចខ្មាស់គេបើអញ្ចឹងមិនហ៊ានទទួលទេចេះតិចតួចនឹងក៏លើកពធនឹងមកដោះស្រាយមកសម្ដែងថ្លែងចែកជូនញាតិញោមពុទ្ធបរិស័ទនៃបាញ់បាញ់នេះលោកថាអំអៀនស្ងៀមជាងសដីខ្ស៊ីជែកខ្ចីជាងមាត់ទុកមាត់ទៅទេជែកខ្ចីនឹងវាយ៉ាងម៉េចជែកខ្ចីនឹងវាមានជាតិជាប់ កាលណាទំពាហូបទៅវាស្អិតមាត់ជាប់មាត់បានន័យទៅកុំឲ្យយើងនេះចេះតែបើកមាត់ពេកក្រែងលើព្រឹកឡើងបើកមាត់ភ្លាមមកដៃចេញមកនោះវាពាក្យវាមិនព្រោះភាសាពាក្យជាបតចោលពាក្យជាបន្តិចអីទៅវានាំឲ្យបាបពេលខ្លះទៅនឹងឯងញាតិញោមពុទ្ធបរិស័ទទៅបុតទៅទៀននឹងឯងអាកាយវាមិនសូវបាបទេប៉ុន្តែមាត់ដែរបាបក៏មានពេលខ្លះទៅកំពុងតែចូលបុតបដោទេប៉ុន្តែតែមាត់ហ្នឹងឯងជេរគេក៏មានតែឃើញអាចារ្យហ្នឹងមកចេះឯងចូលបុតឲ្យពោឯងក៏ខ្លីឯងចូលបុតដល់មកកណោស្ដីថាឲ្យទៅក៏បាបទៅក៏មានពេលខ្លះទៅមកអង្គុយជុំជុំនឹងឯងពេលនមស្ការហេអាចារ្យហ្នឹងកាលបានដែលរៀបចំនមស្ការហ្នឹងក៏ពេលកាន់តែយប់មែនតើហើយស្ដីថាឲ្យទៅនឹងធុញទ្រាន់ពូពាក្យមិនល្អទៅក៏នាំឲ្យបាបទៅក៏មានពេលខ្លះទៅលោកកំពុងទេសនានឹងឯងធុញទ្រាន់អីបន្តិចបន្តួចទៅនឹកឃើញអេលោកមិនចេះពីរអង្គហ្នឹងប្រហែលជាទេសនាមិនចប់ទេយ៉ាងមើលទៅកូនចៅឯងនៅផ្ទះនោះល្មិចហើយបានបាយបានទឹកហើយនៅជ្រុះមាត់ទានោះចូលទ្រុងចូលទ្រឹងអីហើយនៅពេលខ្លះទៅនឹងឯងរៀងយូរបន្តិចចេះតែកេះគៀវគ្នានោះស្ដីថាឲ្យគ្នាទៅរករឿងរ៉ាក់មានរឿងមានរ៉ាវអីទៅអ្នកនាំឲ្យបាបថែមមាត់នឹងថែមទៅទៀតដល់ផ្ទះហើយនោះអាកូនចៅនោះបាយទឹកដល់ឲ្យជ្រូកឲ្យមាន់ឲ្យទៀតនោះក៏វាមិនបានគិតគូរទៅស្ដីថាឲ្យកូនឲ្យចៅនោះថែមទៀតទៅនាំបាបតាមមាត់នឹងថែមទៀតទៅចឹងហើយបានជាលោកថាអំអៀនស្ងៀមជាងសដីនឹងបានដីតែកុំឲ្យនិយាយច្រើនពេកវានាំឲ្យបាបឲ្យស៊ីជេរខ្ចីនឹងឯងបានដីទៅវាស្អិតមាត់នឹងបិទមាត់ខ្លះទៅមកមាត់ច្រើនពេកទៅមាត់ច្រើនពេកនឹងវានាំឲ្យបាបអញ្ចឹងហើយបានន័យថាអំអៀនស្ងៀមជាងស្ដីឲ្យនៅស្ងៀមស្ងៀមស្ងើស្ងើបិទមាត់មិនខាយអញ្ចឹងទៅអានោះវាល្អណាញោមលោកថាដែលអំអៀននឹងឯងយើងមិនស្ដីនឹងឯងគឺជាមេនិយាយឯនោះគឺជាប្រាក់បានន័យថាវាថោកជាងអ្នកដែលមិននិយាយអ្នកដែលមិននិយាយនោះវាមានន័យមានតម្លៃខ្លាំងជាងភាសាគ្រាន់បើជាងអ្នកដែលនិយាយច្រើនអេរឿងនិយាយច្រើនវានាំឲ្យបាបដល់ញោមពុទ្ធបរិស័ទហើយមិននិយាយវាច្រើនទៅនាំឲ្យមានបុណ្យដោយសារឯយើងមាននៅខន្តីយើងស្ងាត់យើងស្ងៀមអញ្ចឹងទៅរឿងស្ងាត់រឿងស្ងៀមមិនសូវនិយាយហ្នឹងវាមានរឿងមួយតាមមួយឯនោះមានកូនទៅនៅភ្នំពេញអាកូនហ្នឹងវាអត់ដែលមកសោះអត់មកលេងឪពុកម្ដាយអញ្ចឹងទៅគេនៅចេះតែជាប់ធ្វើការងារថ្ងៃសៅរ៍ថ្ងៃអាទិត្យនឹងបន្ថែមម៉ោងបន្ថែមថ្ងៃធ្វើការងារអញ្ចឹងថែមទៀតទៅអត់បានមកលេងឪឯនេះនឹកកូនខ្លាំងពេកចិត្តដល់អតីតរដូវជុំបិណ្ឌហើយកូនព្រមមកលេងសោះអញ្ចឹងទៅប្រពន្ធនេះឲ្យប្តីនឹងទៅលេងកូននៅភ្នំពេញដល់ទៅដល់ហើយអញ្ចឹងឪនោះក៏សួរសុខទុក្ខឪឯងនៅស្រែនោះមិនសុខសប្បាយទេឯនោះត្រង់ឲ្យសុខសប្បាយទេអត់អីទេម្ដាយកូននោះក៏សុខសប្បាយដែរអត់មានរឿងអត់មានអីទេសុខសប្បាយជានាងទាំងអស់គ្នាទេបងប្អូនយើងនោះកូននឹងគិតចុះគិតឡើងទៅនឹកឃើញឪអញឯងក៏មិនសូវបានទៅលេងឪជាប់ទៅធ្វើការងារជាប់រហូតចឹងទៅចង់សួរសុខទុក្ខឪអីវានៅឆ្ងាយពិបាកពេកគិតចុះគិតឡើងទៅឪកូននៅមានកំណត់មួយទិញទូរស័ព្ទឲ្យឪក្រន់ឪទៅវិញទៅស្រុកស្រែទៅចង់ជួបចង់ដឹងសុខទុក្ខឪអីខលទូរស័ព្ទហ្នឹងទៅសួរឪដល់លើញាតិញោមពុទ្ធបរិស័ទហើយកូនទិញទូរស័ព្ទឲ្យឪហើយនិយាយប្រាប់ឪឯងណែខ្ញុំជូនទូរស័ព្ទមួយក្រន់ខ្ញុំចង់ដឹងសុខទុក្ខឪឯងយ៉ាងម៉េចអីខ្ញុំខលតាមទូរស័ព្ទទេទូរស័ព្ទទៅឪប្រាប់ខ្ញុំមកខ្ញុំដឹងហើយប៉ុន្តែឪឯងចាំដឹងឪទូរស័ព្ទគេអត់ឲ្យនិយាយច្រើនពេកទេឪកាលណាយើងនិយាយច្រើននិយាយយូរទៅវាអស់លុយច្រើនចឹងឪឯងកុំនិយាយច្រើនពេកទេឪនេះគេថាចឹងទូរស័ព្ទគេអត់ឲ្យនិយាយច្រើនទេណាកូនណាបាទទូរស័ព្ទគេអត់ឲ្យនិយាយច្រើនទេតែយើងនិយាយច្រើនពេកគេកាត់លុយច្រើនចឹងឪឯងនិយាយមកបានហើយកុំនិយាយច្រើនពេកស្ងៀមស្ងាត់ហើយកុំនិយាយច្រើនពេកគ្រាន់តែឪនឹងកូននិយាយប្រាប់ប៉ុណ្ណឹងដល់ឲ្យស្អែកឡើងត្រឡប់មកផ្ទះវិញដល់ផ្ទះប្រពន្ធនេះឃើញប្តីខ្លួនឯងមកពេញសួរឪវាអីបាច់កូនយើងនៅពេញសុខសប្បាយទេអីតានោះស្ងៀមអត់មាត់អេល្មិចកូនយើងមកហ្នឹងកូនមានទិញអីផ្ញើខ្ញុំដែរឯងឪនោះក៏មាត់អីល្មិចឪឯងឪវាឯងទៅក្នុងសុខសប្បាយផ្ទះយើងអីកូនចៅយើងអីល្មិចដែរនៅពេញនោះគាត់អត់មាត់ដល់និយាយឯនេះឃើញអាដៃប្តីខ្លួនឯងសួរមាត់ចឹង កើតចិត្តខាងនេះល្បិចចិត្តឲ្យវាគ្រាន់តែបានទៅពេញត្រឡប់មកវិញឯងធ្វើរឹកធ្វើពីលែងនិយាយលែងស្ដីរកឯងឯតាមកលុយម៉េចបានទៅពេញប៉ណ្ណឹងមកវិញលែងនិយាយស្ដីរកឯងហើយនោះកើតចិត្តខឹងអញ្ចឹងញោមសួរមិនស្ដីសួរស្ដីអញ្ចឹងមានណាអាចចង្អេណែនៅដៃអញ្ចឹងដាក់ក្លូមួយលើក្បាលអេឯងប៉ុណ្ណឹងហើយគាត់ទៅសួរស្ដីបានទៅពេញក៏លយម៉ែដាក់មួយអញ្ចឹងឯនោះប្រាប់ឯងកុំនិយាយច្រើនពេកឲ្យខ្ញុំនិយាយច្រើនមិនឲ្យកុំផ្ដាំណាថាកុំឲ្យនិយាយច្រើនពេកហើយខ្ញុំនេះមិនឃើញទេមានទូរស័ព្ទឥឡូវប្រើទូរស័ព្ទអាកូនប្រាប់តែកុំឲ្យនិយាយច្រើនតែកាលណាមកនិយាយច្រើនទៅមកលុយច្រើនណាអញ្ចឹងឯងនិយាយប៉ុណ្ណឹងណាលែងនិយាយតែនិយាយមកលុយច្រើនទេឡោះបានឯងវាមិនដែលឯងនិយាយទូរស័ព្ទអីអស់លុយច្រើនអីទេវាអាហ្នឹងវាតលគេ call មកឬយើង call ទៅគេអាហ្នឹងទូរស័ព្ទទៅគេបានវាកាត់លុយហើយគ្រាន់តែនិយាយគ្នាអាហ្នឹងចរចាគ្នាមិនដឹងទូរស័ព្ទផងមកអស់លុយច្រើនអីហើយដល់ប្រាប់អាអញ្ចឹងទេអញ្ចឹងតើយើងទូរស័ព្ទទៅគេអាហ្នឹងនិយាយតាមទូរស័ព្ទបានអស់លុយច្រើនឯងអើហ្នឹងហើយវាល្ងងអីល្ងងហើយគ្រាន់តែសួរប៉ុណ្ណឹងប្រើទូរស័ព្ទលែងស្ដីលែងនិយាយមានណាទៅធ្វើអញ្ចឹងបានឯនោះដឹងញាតិញោមពុទ្ធបរិស័ទមើលអញ្ចឹងដល់ញាតិញោមពុទ្ធបរិស័ទអាស្ងាត់ស្ងាត់ស្ងៀមស្ងៀមពេកហ្នឹងក៏មិនវាមិនទៅកើតអានិយាយច្រើនពេកហ្នឹងក៏វាមិនសូវកើតដែរសំខាន់បំផុតដល់រឿងណាដែលត្រូវនិយាយក៏ទៅចាំនិយាយហើយដល់ពេលរឿងណាដែលត្រូវស្ងាត់ស្ងៀមអាហ្នឹងយើងស្ងាត់ស្ងៀមទៅចឹងបានហើយយ៉ាងទៅស្ងាត់ស្ងាត់ស្ងៀមស្ងៀមទៅច្រើនតែបានបន់បានជាពេលខ្មែរយើងលើកឡើងថាអំអៀនហ្នឹងស្ងៀមជាងសដីស៊ីជេខ្ចីហ្នឹងជាងទុកមាត់ទៅទេនៃនឹងឯងគឺមានអត្តន័យសេចក្តីនឹងឯងចឹងប្រគុណម្ចាស់សូមទានជ្រាប សាធុសាធុជ្រាបហើយអនុថែស្ដាប់សម្ដីអនុថែមានន័យថាសម្ដីយើងមួយម៉ាត់ធ្វើឲ្យគេសបាយក៏មានធ្វើឲ្យគេកើតទុក្ខក៏មានមានន័យថាផ្អែមជាងគេក៏ពាក្យសម្ដីជូរចត់ជាងគេក៏ពាក្យសម្ដីឧទាហរណ៍ថាមានញាតិញោមមកចូលបុណ្យអញ្ចឹងហ៊ានតែម្ចាស់ដើមទៀនប្រធានដើមបុណ្យស្ដីឲ្យឧទាហរណ៍ញោមយាយឯងចូលបុណ្យ2000ប៉ុន្តែហូប2ពេលហូបលែងឆ្ងាញ់បដ ாய் ញោមតែគេស្ដីប៉ុណ្ណឹងឲ្យចឹងមានន័យថាសម្ដីជាឯងហ្នឹងគឺប៉ិតប្រកបណាស់ញោមជួនកាលយើងនិយាយទៅធ្វើគេចូលចិត្តពីដើមដូចជាធ្វើស្មៅម្ទេសធ្វើស្មៅត្រប់ឯងដល់និយាយពាក្យសម្ដីមិនដឹងថាកលៈនៃការសម្ដីអស់ហលីងទៅជួនកាលកំពុងតែនិយាយទូរស័ព្ទនិយាយចូលនិយាយឡើងទៅជាយកជើងទៅត្រំដីចុះឡើងចុះឡើងទៅចឹងសម្ដីនឹងមានឥទ្ធិពលមានអំណាចនិងអានុភាពធំធេងណាស់បានជាមានសត្វក្ងោកពីរក្បាលជាប់ខ្លួននឹងគ្នាណោះគ្រាន់តែពាក្យសម្ដីនៃអ្នកដតីដែលគ្រាន់តែខ្សឹបចង់បំបែកសត្វទាំងពីរបែកជាពីរញោមទីបំផុតសត្វទាំងពីរហ្នឹងក៏បានធាក់ខ្លួនចេញពីគ្នាព្រោះសម្ដីសោកសៀតរបស់អ្នកដតីចឹងសម្ដីហ្នឹងគ្រោះថ្នាក់ណាស់ចឹងយើងត្រូវចេះប្រើពាក្យសម្ដីដែលយើងនិយាយទៅដោយអនុថែបានបញ្ជាក់មានប្រយោជន៍ចាំនិយាយបើអត់ប្រយោជន៍កុំនិយាយញោមដូចតាមិញអញ្ចឹងដល់ពេលទីបំផុតយាយសួរឡើងពាក្យសម្ដីសួរមួយទីអស់ចិត្តនិមន្តមកត្រើយស្លាណាដូចជាលើកទីឲ្យជួបញាតិញោមថ្ងៃនេះមិនដឹងថ្ងៃណាជួបទៀតទេចឹងសួរថាអ្នកល្ងងយកបេះដូងទៅទុកអណ្ដាតហើយអ្នកឆ្លាតយកអណ្ដាតទុកបេះដូងនឹងមានន័យថាម៉េចអនុថែសូមវិសាចនីក៏ពិតប្រគុណម្ចាស់ដោយចម្រើនញាតិញោមពុទ្ធបរិស័ទទាំងឡាយសម្ដែងនឹងចេះតែសម្ដែងទៅហើយប៉ុន្តែញាតិញោមនឹងស្ងាត់ស្ងាត់ស្ងៀមស្ងៀមនឹងខ្លាចលើទៅស្ងាត់ហើយដល់ស្ងាត់ទៅមិនដឹងសម្ដែងនឹងថាម៉េចដល់មិនដឹងថាម៉េចដល់ទៅផ្ទះដល់ញាតិញោមនឹងមិនដឹងនិយាយប្រាប់កូនប្រាប់ចៅនឹងថាម៉េចស្អីនឹងទៅដល់វិញនឹងប្រាប់អូចៅអើយចៅអត់ដែរជួទេលោកថ្ងៃនេះសម្ដែងធម៌ព្រោះណាស់ចៅអើយហើយដល់ប្រាប់សួរទៅយាយលោកសម្ដែងថាម៉េចយាយបាច់សួរលោកថ្ងៃនេះសម្ដែងព្រោះចៅអើយសម្ដែងព្រោះមកអញថាព្រោះព្រោះអញចាស់សុំសល់ហើយទៅភូមិចៅឯងថាតែព្រោះព្រោះប៉ុន្តែកោពិត ព្រោះត្រឹមចុងក្រោយអេវ៉ាំងប៉ុណ្ណឹងណាញោមប៉ុន្តែកុំឲ្យចាញ់ក្មេងចាញ់អីបើថា1ម៉ោងឬ1ម៉ោងកន្លះហ្នឹងយ៉ាងឲ្យបំផុតចាំបានប្រមាណដែរត្រង់លោកសំដែងពីរឿងបុណ្យពីរឿងវិចារកុំឲ្យចេះតែស្ដីកុំឲ្យចេះតែថាវានាំឲ្យបាបហើយមុននឹងនិយាយមុននឹងស្ដីបានន័យទៅឲ្យយើងគិតបើពាក្យណាមានប្រយោជន៍ពោលទៅឲ្យបានបុណ្យចាំពោលបើវិចារណាពោលទៅឲ្យធ្វើឲ្យអ្នកដទៃនឹងឯងកើតចិត្តក្តៅក្រហាយដោយសារយើងទេកុំពោលដូចជាពាក្យបន្តទៅទៀតបាច់បាច់នេះដែលថាមនុស្សល្ងងយកបេះដូងទុកអណ្ដាតឯមនុស្សឆ្លាតយកអណ្ដាតទុកក្នុងបេះដូងបានន័យតែម៉េចមនុស្សល្ងងយកបេះដូងមកទុកក្នុងអណ្ដាតបានន័យតែចេះតែពោលចេះតែនិយាយចេះតែស្ដីចេះតែថាអត់គិតអត់ពិចារណាត្រូវស្ដីស្ដីត្រូវនិយាយនិយាយត្រូវគិតដល់ត្រូវអាដាច់ថាឲ្យគេនឹងភ្លាមអត់គិតអត់ពិចារណាទេហើយដល់នៅមនុស្សឆ្លាតគេយកអណ្ដាតទុកក្នុងបេះដូងបានន័យតែមុននឹងធ្វើមុននឹងនិយាយមុននឹងបំពេញកិច្ចការអ្វីគេនាំគ្នាគិតសិនដាតគេទុកក្នុងបេះដូងបានន័យទៅទុកក្នុងចិត្តគិតពិចារណាសិននេះអាពាក្យអាទង្វើនេះគួរធ្វើអាទង្វើនេះមិនបាបគួរធ្វើទេពាក្យនេះគួរនិយាយពាក្យនេះមិនគួរនិយាយទេពាក្យនេះមានប្រយោជន៍ពោលទៅហើយនាំឲ្យគេសប្បាយនាំឲ្យគេរីករាយនាំឲ្យគេនឹងឯងកើតចិត្តជ្រះថ្លាបានពោលបានស្ដីបាននិយាយបានថាបានជាពាក្យខ្មែរយើងគេថាមុននឹងនិយាយកន្លោះដាននឹងឲ្យបាន100ជុំសិនហើយយើងធ្វើម៉េចចោតកន្លោះដាននឹងបាន100ជុំមែនតអត់ទេបានន័យទៅឲ្យយើងគិតសិន1នាទី2នាទីសិនចាំធ្វើចាំនិយាយទៅអញ្ចឹងហើយមនុស្សដែលឆ្លាតគេយកដានទុកក្នុងបេះដូងបានន័យតែមុននឹងនិយាយមុននឹងធ្វើកិច្ចការអ្វីគេគិតសិនគិតមុនគូបានន័យតែគិតរួចហើយបានគេគូគិតរួចហើយបានគេធ្វើគិតរួចហើយបានគេនិយាយនេះមនុស្សឆ្លាតមនុស្សត្រឹមត្រូវមនុស្សល្អកុំឲ្យដូចមនុស្សល្ងងយកអណ្ដាតយកបេះដូងទុកក្នុងអណ្ដាតបានន័យតែស្ដីត្រូវស្ដីស្ដីត្រូវនិយាយត្រូវថាខ្វះការពិចារណាអានឹងអត់ល្អទេវាច្រើនទៅនាំទុកទោសរឿងរ៉ាវនឹងដល់ខ្លួនឯងហើយអ្នកដទៃនឹងថែមទៀតចឹងទេអត្ថន័យនៃការមនុស្សល្ងងយកបេះដូងទុកអណ្ដាតឯមនុស្សឆ្លាតយកអណ្ដាតទុកក្នុងបេះដូងនឹងមានសេចក្តីន័យចឹងឯងព្រះគុណម្ចាស់សូមទានជ្រាបសាធុសាធុជ្រាបហើយអនុថែហើយញាតិញោមពុទ្ធបរិស័ទមិនដឹងថាជ្រាបតាមអនុថែឬក៏អត់ទេព្រោះថ្ងៃនេះញាតិញោមពុទ្ធបរិស័ទខ្លះដូចថាស្ងាបដល់ពេលស្ងាបខ្លាចតែក្រាបដល់ពេលក្រាបទៅខ្លាចតែលក់ឯងដល់ពេលលក់ដល់លឺអេវ៉ាំងទៅផ្ទះវិញថាព្រោះទីបំផុតប្រាប់ចៅបានតែប៉ុណ្ណឹងចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយឃើញថាដើម្បីឲ្យស្ដាប់បានត្រូវតស៊ូក្នុងពធព្រះធម៌មិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងមិនស្វែងជោគវាសនាសង្ឃឹមទេវតាណាគេអាណិតទាល់តែយើងប្រឹងខ្លួនយើងបានខ្លួនយើងឥឡូវឃើញថាអនុថែប្អូនបានឆ្លើយទាក់ទងនឹងពាក្យសម្ដីមានប្រយោជន៍សម្រាប់ឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់បានដឹងគួរប្រើពាក្យសម្ដីយ៉ាងណាចូលដល់បុណ្យបច្ច័យ4បុណ្យបច្ច័យ4ហ្នឹងខ្ញុំកណាឆ្ងល់ថាគេធ្វើបុណ្យបច្ច័យ4ហ្នឹងធ្វើដើម្បីអីអនុថែសូមអនុថែប្អូនឆ្លើយមកទៀតមើលសូមនិមន្តឆ្លើយទៀតហើយឮទៅឲ្យឆ្លើយប៉ុន្តែមិនដឹងយើងកាលបានឈប់សួរញាតិញោមចេះតែអង្គុយចាំទេលោកពីរអង្គហ្នឹងក្បាលមួយក្រោយបានពីរហ្នឹងគិតតែកោកម្ដងខាងនេះម្ដងទៅខាងនោះម្ដងទៅខាងនេះម្ដងទៅខាងនោះកាន់ចាប់ឯងនេះចេះតែចាំមើលកាលបានលើកអេវ៉ាន់ហើយដល់អញ្ចឹងទៅញាតិញោមពុទ្ធបរិស័ទរឿងវែងរឿងខ្លីហ្នឹងតាមពិតអាត្មាគិតមើលទៅប្រហែលជាមិនមែនមកពីអាត្មាទេអាត្មាហ្នឹងចាំតែស្ដាប់អេវ៉ាំងទេអានបានក្រោយត្រឡប់ទៅវត្តវិញដែរប៉ុន្តែអត់អីទេដោយឡែកថាចូលមកកាន់ទឹកដីនេះនឹងឯងជាលើកដំបូងហើយសម្ដែងជំនួសថ្ងៃពីមុនមកដែលធ្លាប់បានសម្ដែងជំនួសអង្គ ធម្មកថាមុនដែលលោកបានសម្ដែងអាត្មានេះអត់បានសម្ដែងសម្ដែងថ្ងៃហ្នឹងមកហើយប្រគុណម្ចាស់ថាធ្វើបច្ច័យ4នឹងឯងដើម្បីអ្វីធ្វើបច្ច័យ4គឺធ្វើដើម្បីឲ្យចេះស្លៀកពាក់ខោស្លៀកពាក់អាវឲ្យចេះហូបបាយឲ្យចេះហូបនំហូបចំណីហូបផ្លែឈើត្រីសាច់ផ្សេងផ្សេងហើយឲ្យដាំទុកឲ្យចេះដេកនៅលើផ្ទះឲ្យមានផ្ទះសម្បែងនឹងឯងសម្រាប់ដេកហើយឲ្យមានថ្នាំសង្កូវដើម្បីកុំឲ្យមានរោគចាំទេអ្នកដាំបច្ច័យ4អ្នកធ្វើបច្ច័យ4គោលដៅគឺឲ្យចេះស្លៀកចេះពាក់ចេះហូបចឹងឯងប្រគុណម្ចាស់សូមទានជ្រាប អត់តន់ជ្រាបទេអនុថែពីដើមចេះតែជ្រាបអនុថែចេះតែបានចិត្តឥឡូវខ្ញុំកណាមិនជ្រាបមិនជ្រាបត្រង់ចម្លើយអនុថែឆ្លើយទៅធ្វើបន់បច្ច័យ4ដើម្បីឲ្យចេះស្លៀកពាក់ចេះហូបបាយមានផ្ទះសម្បែងកន្លែងនៅមានថ្នាំកែរោគបញ្ជាក់ថាអ្នកធ្វើបន់បច្ច័យ4បានអញ្ចឹងហើយចុះអ្នកដែលមិនធ្វើបន់បច្ច័យ4ចេះស្លៀកពាក់ដែរយ៉ាងម៉េចអ្នកដែលមិនបានធ្វើបន់បច្ច័យ4ចេះហូបបាយដែរយ៉ាងម៉េចហើយអ្នកដែលមិនបានធ្វើបន់បច្ច័យ4មានផ្ទះនៅយ៉ាងម៉េចមានថ្នាំកែរោគសពថ្ងៃគឺមានមណ្ឌលសុខភាពធំធំដូចជាមណ្ឌលសុខភាពត្រើយស្លាយជាដើមអញ្ចឹងអនុថែបញ្ជាក់សេចក្តីសារជាថ្មីមកមើលសូមនិមន្ត បបិទ្ធព្រះមហាថេរៈដែលមានវងភៈផោផង់ភៈមូកឡង់ដូចត្បូងថ្មបបៃលណៃអ្នកធ្វើបច្ច័យ4គឺគេដាំទុកនៅពូជហូបពូជចេះស្លៀកពូជចេះពាក់ខោអាវនឹងមិនមែននិយាយពេលបច្ចុប្បន្ននេះទេបច្ចុប្បន្ននេះនរណាក៏គេចេះស្លៀកនរណាក៏គេចេះពាក់សម្លៀកបំពាក់នឹងដែរបាយទឹកនំចំណីត្រីសាច់ក៏ជាព្រៅនឹងឯងក៏គេចេះហូបចេះដាំបាយទទួលទាននឹងដែរប៉ុន្តែគេដាំទុកនៅពូជបច្ច័យ4គេធ្វើក្នុងទីនេះគឺគេធ្វើដើម្បីអនាគតជាតិក្រោយពីគេស្លាប់ទៅណោះឲ្យមានពូជស្លៀកពាក់នឹងផងឲ្យមានពូជបាយទឹកនំចំណីនឹងឯងហូបផងឲ្យមានពូជផ្ទះសម្បែងកន្លែងឋាននឹងសម្រាប់នៅផងយ៉ាងទេគេមិនមែនសំដៅទៅលើជាតិនឹងទេគឺគេធ្វើដើម្បីសំដៅទៅលើជាតិក្រោយណោះឲ្យជាតិក្រោយទៀតនឹងបានកើតមកជាមនុស្សចេះស្លៀកចេះពាក់ចេះហូបចេះមានផ្ទះសម្បែងនៅកន្លែងឋាននឹងឯងនៅចឹងទេមិនមែនបច្ចុប្បន្ននឹងទេបច្ចុប្បន្ននឹងឯងគេចេះស្លៀកចេះពាក់ហើយហើយបច្ច័យ4ក្នុងទីនេះគេធ្វើទៅអនាគតជាតិខាងមុខទៀតសូមទៀតជ្រាប សាធុជ្រាបហើយអនុថៃអ្នកពិតជាពូកែមែនអនុថែអើយរៀនសាលាណាអីក៏ឆ្លាតម្លេះអនុថែអនុថែឆ្លើយបាញ់មិញថាមិនមែនជាតិនេះទេគឺជាតិក្រោយចឹងហើយបានជាគេឃើញពពួកសត្វខ្លះហ្នឹងហូបឆ្អឹងដោយសារអត់បានធ្វើបច្ច័យ4ហើយពពួកសត្វខ្លះអត់ចេះស្លៀកពាក់ទេហូលប្រមួងអាវប៉ាក់ហ៊ានយកឲ្យស្លៀកពាក់បំទាត់រាយពេញខ្នល់នឹងដូចជាគោក្បីជាដើមចេះស្លៀកពាក់ទេហើយបានជាទៅនៅក្រោលនោះអត់មានផ្ទះនៅជួនកាលគេចងឲ្យនៅបនុកច្បាើងភ្លៀងក្តីខ្យល់ក្តីក្តៅក្តីចេះតែទ្រាំធ្វើម៉េចឯងបានដាំពូជបច្ច័យ4គេឈឺជំងឺដង្កាត់យ៉ាងណាក៏ដោយចេះតែទ្រាំហើយមិនបានដាំពូជបច្ច័យ4ដូចញោមហ្នឹងសិតតែធ្លាប់បានធ្វើបច្ច័យ4ហើយបានជាចេះស្លៀកពាក់ខោអាវមានបាយហូបមានផ្ទះសម្បែងកន្លែងនៅឈឺអីចេះទៅពេទ្យប៉ុន្តែឆ្ងល់ខ្លះឆ្ងល់អត់ដែលស្លៀកពាក់ខោអាវមានខោអាវគេដែរប៉ុន្តែដែលស្លៀកពាក់ខោអាវបានដល់ណានាដែរនុថែសូមឆ្លើយ មានខោអាវហើយអត់ចេះស្លៀកពាក់ទៀតអ្នកខ្លះវាមិនចឹងមែនមានខោអាវហើយប៉ុន្តែចេះស្លៀកចេះពាក់ហ្នឹងក៏ចេះដែរចេះទាំងស្លៀកចេះទាំងពាក់មានទាំងសម្លៀកមានទាំងបំពាក់នឹងឯងខោអាវហ្នឹងមានស្រាប់ប៉ុន្តែស្លៀកមិនកើតស្លៀកមិនបានបានដល់ណាបានដល់ ព្រះមហាថែសូមទានជ្រាប យីបានដល់ព្រះមហាថែហើយចុះអនុថែអត់ទេឬក៏យ៉ាងណាសូមឆ្លើយ ដូចតែគ្នានឹងឲ្យតែប្រសងមានខោមានអាវឬមិនក៏ដោយក៏មិនអាចស្លៀកអាចពាក់បានដែរអញ្ចឹងទេអ្នកនឹងមកហើយនឹងមានសម្លៀកបំពាក់ចេះស្លៀកចេះពាក់ឲ្យវាស្លៀកពាក់បានប្រគុណម្ចាស់ដូចតែគ្នាទេសូមទានជ្រាប សាធុសូមទានជ្រាបទានមិនទាន់ជ្រាបទេប្រសងសម្លៀកបំពាក់ប្រសងបែបផ្សេងអនុថែនឹងគឺជាសម្លៀកបំពាក់របស់ប្រសងណាមានស្បង់មានចីវរមានហង្សៈនឹងក៏សម្លៀកបំពាក់ប្រសងថាប្រសងមិនស្លៀកពាក់យ៉ាងម៉េចចឹងប្រសងនឹងក៏ធ្លាប់ដាំពូជបច្ច័យ4ដែរញោមតិចឃើញអាត្មាអញ្ចឹងថាមិនដែលធ្វើបច្ច័យ4បើអត់បានធ្វើបច្ច័យ4អត់បានដាំពូជស្លៀកពាក់ទេអញ្ចឹងយល់ហើយប៉ុន្តែឆ្ងល់តទៅទៀតថ្ងៃនេះម្ចាស់ដើមទៀនប្រធានដើមបុណ្យបានធ្វើបុណ្យបច្ច័យ4ច័ន្ទសុករីសោតជីវិទានបច្ច័យ4និយាយប៉ុណ្ណេះស្លេះប៉ុណ្ណឹងចាំបញ្ចប់សេចក្តីសួរអត្តន័យតទៅទៀតសួរពីរឿងច័ន្ទសុករីសោតនិងជីវិទានតើមានន័យថាម៉េចដែរនុថែប្អូនសូមវិសាចនី ដឹងមានន័យថាម៉េចបន្ទាល់ទៅសួរអាចារ្យចាំសុករិសោជីវិទានអសោនឹងមានន័យយ៉ាងណាអាចារ្យនៅចិត្តនឹងមិនក៏មិនសួរចាំសុករិសោជីវិទានអសោអត្តន័យដ៏សំខាន់ញាតិញោមពុទ្ធបរិស័ទវាមានរឿងរ៉ាវនឹងច្រើនណាស់ប៉ុន្តែទោះបីជាចាំគិរិសោសុករិសោជីវិទានអសោនឹងក៏ដោយអត្តន័យដ៏សំខាន់ដែលគេធ្វើឡើងនឹងឯងគឺដើម្បីជប់លៀងនៅអាយុជីវិតដើម្បីចម្រើននៅជីវិតគឺការរស់នៅនៃអ្នកធ្វើនេះឲ្យមានបុណ្យឲ្យមានកុសលធ្វើឲ្យអាយុជីវិតនឹងឯងកាន់តែរស់នៅបានយូរអង្វែងតទៅមុខទៀតនៅអត្តន័យសំខាន់គឺអញ្ចឹងនៅញោមពុទ្ធបរិស័ទគឺគេធ្វើឡើងដើម្បីបានបុណ្យបានបុណ្យហើយឲ្យបុណ្យនេះវាជួយជំរុញឲ្យអាយុជីវិតនៃម្ចាស់ទានប្រធានអ្នកធ្វើនឹងឯងឲ្យរស់នៅនឹងបានទៅយូរបានយូរអង្វែងនឹងតទៅមុខទៀតឬក៏យើងធ្វើដើម្បីរំដោះកម្មរំដោះពីមានការលែងសត្វមានការបរិច្ចាគទានផ្សេងផ្សេងអាយុជីវិតសត្វលែងចាបលែងត្រីលែងសត្វអ្វីអ្វីដែលមានជីវិតដែលត្រូវជាប់ណោះជាប់ព្រៀងជាប់ទ្រុងជាប់អីហ្នឹងឯងគេធ្វើទៅគេដោះលែងទៅឲ្យមានសេរីភាពឲ្យរួចនៅអាយុជីវិតបានរស់នៅនឹងឯងតទៅមុខទៀតហើយដល់លើគេណែធ្វើនឹងដើម្បីរំដោះនៅកម្មរំដោះនៅពេលឲ្យអាយុជីវិតគេនឹងឯងបានរស់នៅវែងយូរអង្វែងនឹងតទៅមុខទៀតចាំទេគេធ្វើឡើងគឺដើម្បីចម្រើននៅអាយុចម្រើននៅវិជនចម្រើននៅការរស់នៅរបស់គេនឹងឲ្យវែងឡាយបានរស់នៅយូរតទៅមុខទៀតប្រគុណម្ចាស់សូមទានជ្រាប សាធុសាធុជ្រាបហើយអនុថែអញ្ចឹងទេតើបានជាខ្ញុំកណាឮលោកសោតមុនរឿងទីខាយុកាប្រែថាធ្វើឲ្យអាយុវែងអាយុវណ្ណៈសុខៈពលៈអាយុវែងវណ្ណៈពណ៌សម្បុរល្អសុខៈសុខកាយសបាយចិត្តពលៈកម្លាំងពលំមាំមួនថាគេធ្វើបុណ្យច័ន្ទសុករីសោតនិងជីវិទានគោលបំណងដើម្បីអាយុវែងប៉ុន្តែឆ្ងល់តទៅទៀតធ្វើយ៉ាងណាខ្លះទៅដើម្បីអាយុវែងអនុថែសូមឆ្លើយ ធ្វើកុំឲ្យអាយុនឹងឆាប់ស្លាប់ពេកទៅអាយុវែងហើយសូមទានជ្រាប ធ្វើកុំឲ្យអាយុឆាប់ស្លាប់ស្ដាប់ទៅតែមួយអញ្ចឹងចម្លើយនឹងមិនទាន់យកទេបើគិតជាបន្ទុកមិនទាន់បានបន្ទុកអនុថែឆ្លើយសារជាថ្មីមកមើលសូមនិមន្ត បើពិតប្រគុណម្ចាស់ដល់ចម្រើនចាំឲ្យអាយុវែងត្រូវហូបបាយបើមានជំងឺរពេទ្យរថ្នាំជាបាជំងឺអវិជ្ជាមានការហាត់ប្រាណមានការបរិភោគថែទាំសុខភាពឲ្យវាដិតដល់មានអនាម័យល្អនឹងហើយអាយុវែង បើយើងនិយាយទៅតាមធម៌អ្នកដែលចាំអាយុវែងគេត្រូវប្រព្រឹត្តទៅតាមធម៌នោះ3យ៉ាងទី1អាយុវែងទៅបានគឺអាស្រ័យទៅដោយការធ្វើនៅសេចក្តីគោរពអាយុវែងមួយទៀតគឺគេប្រព្រឹត្តទៅតាមធម៌5យ៉ាងអាយុវែងមួយទៀតទៅបានគឺអាស្រ័យដោយសារការចម្រើននៅព្រះបរិត្តស្ដាប់នៅព្រះបរិត្តសំនៀនជ្រាប សាធុការគោរពធ្វើឲ្យអាយុវែងធម៌5យ៉ាងធ្វើឲ្យអាយុវែងស្ដាប់ព្រះបរិត្តធ្វើឲ្យអាយុវែងធម៌គោរពខ្ញុំកណាដឹងហើយពិតជាអាយុវែងឧទាហរណ៍ថាគោរពច្បាប់ចរាចរណ៍ជាដើមបើយើងគោរពអាយុវែងបើមិនគោរពប្រាវម៉ាំងប្រោកអាយុខ្លីបដ ாய் ឧទាហរណ៍គេប្រាប់ថាកុំចូលព្រៃនឹងមានមីនអត់ជឿអត់គោរពចូលទៅជន់មីនដាច់ជើងបដ ாய் នឹងខ្ញុំកណាយល់ហើយគោរពចាស់ព្រឹទ្ធាចារ្យអីក៏អាយុវែងប៉ុន្តែធម៌5យ៉ាងដែលនាំអាយុវែងមើលធម៌នឹងធម៌អីខ្លះអនុថែសូមអនុថែបងអូនរៀបរាប់មកមើលសូមនិមន្ត ធម៌អីធម៌ធ្វើអាយុវែងហ្នឹងហើយធម៌អាយុវែងហ្នឹងមាន5យ៉ាងទី1លោកថាសបាយការីបានន័យតែធ្វើខ្លួននឹងឲ្យវាសបាយកុំកើតទុកពេកកុំគិតខ្វល់ខ្វាយរឿងរ៉ាវនឹងច្រើនពេកហើយបើយើងចេះតែគិតច្រើនតិចគិតរឿងកូនតិចគិតរឿងចៅតិចទៅគិតរឿងស្រែគិតទៅតិចគិតរឿងចំការតិចទៅគិតរឿងនេះគិតទៅតិចគិតរឿងនោះអារឿងនេះមិនទាន់ចប់ផងគិតអារឿងមួយទៀតអារឿងមួយទៀតនឹងគិតមិនទាន់ចប់ផងកើតទុកគិតអារឿងមួយទៀតហើយបើយើងចេះតែគិតរឿងនេះគិតរឿងនោះតែធ្វើឲ្យខ្លួនសប្បាយអញ្ចឹងអានឹងរស់នៅអត់យូរអត់វែងទេញោមពាក្យខ្មែរយើងលើកឡើងហើយក៏ឈើមានទឹកឆាប់ពុកមនុស្សកើតទុកឆាប់ស្លាប់បើអញ្ចឹងទេគេកុំឲ្យកើតទុកនឹងច្រើនពេកធ្វើត្រូវធ្វើខ្លួនយើងនឹងឲ្យសប្បាយច្រើនផងនឹងទី1ដល់ទី2សប្បាយយេមតាំងជានិតិឲ្យដឹងសប្បាយឲ្យដឹងប្រមាណក្នុងការសប្បាយសបាយនឹងខុសឬក៏សបាយនឹងត្រូវតិចលលឺតែអីធ្វើបុណ្យនឹងជីវិទានធ្វើបុណ្យជាងសុខរីសោតអីហ្នឹងអាយុអញនឹងវែងណាហើយដល់គិតទៅអាយុវែងនឹងឯងនាំគ្នាអត់ឯងត្រឡប់ទៅវិញឆ្លងខ្នល់អីហ្នឹងក្នុងខ្នល់ឆ្លងអីទៅអត់ឯងមើលទៅមើលឡានអីទៅអាហ្នឹងមានគ្រោះថ្នាក់ចរាចរណ៍អាហ្នឹងក៏វាអត់វែងដែរបើអញ្ចឹងទេគេឲ្យដឹងក្នុងកប្រមាណក្នុងកាលសបាយសបាយនឹងឯងដឹងយប់ដឹងប្រលប់ដឹងកដាលអាត្រៀសបាយនឹងឯងមានពេលវេលាសម្រាប់មានពេលលំហែកាយមានពេលនឹងឯងត្រូវឈប់អីឲ្យគេដឹងប្រមាណក្នុងកាលសបាយនឹងថែមទៀតទី2ហើយដល់ទី3បរមាណភោជីទទួលទៀតបាយនឹងឯងឲ្យដឹងប្រមាណពេលហូបចាំហូបរបស់ណាត្រូវហូបចាំហូបរបស់ណាត្រូវវាចាកមិនអាចហូបបានទេត្រូវតកុំហូបទាំងហូបនឹងទៀតសោតមើលរបស់នេះឆ្អឹងរបស់នេះនឹងឯងគួរហូបរបស់នេះឯងត្រូវហូបនឹងឯងគិតពីរឿងនឹងឲ្យច្បាស់លាស់ហ្នឹងថែមទៀតហើយយើងឯងឲ្យទៅឃើញចិត្តតែប្រទេសទៅចិត្តតែហូបទៅរបស់ខ្លះទៅវាមានជាតិពុលច្រើនរបស់ខ្លះទៅនឹងឯងវានាំឲ្យមានជាតិល្វីងច្រើននឹងឯងប៉ះពាល់ដល់សុខភាពរបស់យើងនឹងក៏មានហើយពេលខ្លះទៅចិត្តតែហូបទៅជាប់ឆ្អឹងអីទៅអាយុយើងនឹងក៏វាវែងទៅក៏មានដែរបានជាលោកថាបរមាណភោជីដឹងប្រមាណក្នុងការហូបនឹងផងប្រើប្រាស់នឹងផងដល់ទី4លោកថាកាលចារីដើរលេងទៅណាមកណាដឹងយប់ដឹងប្រឡូកដឹងកដាលត្រៀនប្រយ័ត្នជាប់ដានជើងចោលទៅវានាំឲ្យកើតរឿងរ៉ាវគ្រោះថ្នាក់បាត់បង់អាយុជីវិតយើងនឹងក៏វាមិនវែងដែរហើយដល់ទី5ព្រហ្មចារីប្រព្រឹត្តធម៌ដល់ប្រសើរបានដីទៅចេះធ្វើបុណ្យចេះធ្វើទាននាំគ្នាសមាទានសល់ទៅប្រព្រឹត្តតែល្អប្រព្រឹត្តតែធម៌ជាកុសលទៅក៏នាំឲ្យអាយុយើងនឹងវែងដែរនេះឯងធម៌ដែលធ្វើឲ្យអាយុវែង5យ៉ាងត្រួសត្រាយបរិយាយបប៉ុណ្ណេះប្រគេនប្រគុណម្ចាស់សូមទាននិមន្តជ្រាបសាធុជ្រាបហើយអនុថែបកែត្រួសត្រាយបរិយាយមែនប៉ុន្តែខ្ញុំកណាឆ្ងល់ពីរឿងថាចម្រើនព្រះបរិត្តធ្វើឲ្យអាយុវែងដែរចម្រើនយ៉ាងម៉េចបានជានាំអាយុវែងបើគ្រាន់តែចម្រើនព្រះបរិត្តនាំអាយុវែងអញ្ចឹងបាច់ហូបបាយបាច់អីគិតមុនលោកមកចម្រើនព្រះបរិត្តអញ្ចឹង មើលមានរឿងអីមកបញ្ជាក់ជាភ័ស្តុតាងសំអាងឲ្យឃើញដែរឬទេអនុថែសូមវិសាចនី បបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនមនុស្សយើងនេះណាញោមដែលរស់នៅបានវែងរស់នៅបានយូរវាមិនមែនអាស្រ័យទៅលើហូបម្យ៉ាងទេយើងគ្រាន់តែហូបឬគ្រាន់តែចាក់ថ្នាំលេបថ្នាំនឹងឯងក៏រស់នៅរហូតក៏វាអត់ដែរគឺវាអាស្រ័យដោយធម៌ពីរបានន័យតែប្រព្រឹត្តធម៌ដ៏ប្រសើរនាំគ្នាហូបនាំគ្នាចាក់ថ្នាំអីហ្នឹងក៏វានាំឲ្យអាយុយើងហ្នឹងវែងមួយដែរហើយដល់មួយទៀតអាស្រ័យដោយសារបុណ្យបុណ្យក៏វានាំឲ្យយើងអាយុវែងដែរហើយបើមនុស្សយើងញាតិញោមពុទ្ធបរិស័ទគ្រាន់តែហូបនឹងអាយុវែងគ្រាន់តែព្យាបាលចាក់ថ្នាំលេបថ្នាំនឹងឯងអាយុវែងមិនក៏មនុស្សនឹងឯងគ្រប់គ្នានឹងរស់នៅវែងរហូតទៅអ្នកខ្លះនឹងឯងមានទ្រព្យសម្បត្តិគ្រឿងហូបគ្រឿងប្រើប្រាស់ហូបចុកនឹងឯងមកកណោថ្នាំនឹងឯងបកែល្អនឹងមានមិនខ្វះហើយយកហេតុអីមិនក៏មិនចាំមិនក៏មិនលេបរស់នៅនឹងរហូតទៅថាដោយសារវាអាស្រ័យខ្វះបុណ្យនោះដែរបើអញ្ចឹងទេត្រូវមានបុណ្យផងហូបនឹងផងមានបុណ្យកុសលជួយជំរុញផងបានអាយុនឹងវែងដូចជាបុណ្យកុសលដែលកើតឡើងចម្រើនឡើងពីព្រះបរិត្តជាក់ស្ដែងដូចជាអាយុវឌ្ឍនកុមារនោះញាតិញោមពុទ្ធបរិស័ទបើបាយនៅមានហូបគ្រឿងប្រើប្រាស់នឹងឯងនៅមានហើយចុះហេតុអីបានជាព្រាមម្នាក់តបោះម្នាក់ថានៅសល់តែ7ថ្ងៃទៀតទេត្រូវស្លាប់ហើយដល់ទៅរកពុទ្ធថាអញ្ចឹងដែរហើយដល់អញ្ចឹងត្រូវធ្វើម៉េចដើម្បីអាយុនឹងឯងវែងថាត្រូវអរតនីនាំគ្នានិមន្តព្រះសង្ឃនឹងឯងមកចម្រើននៅព្រះបរិត្តដល់ទៅមេដាបៃតារបស់អាយុវឌ្ឍនកុមារណាធ្វើតាមពុទ្ធទីបំផុតទៅនឹងឯងបានរួចផុតពីស្លាប់អាយុនឹងឯងវែងទៅអាស្រ័យដោយសារអីមិនអាស្រ័យដោយសារតែបាយទឹកនំចំណីនឹងម្យ៉ាងទេគឺចម្រើនដោយសារបុណ្យគឺដែលកើតឡើងមកពីព្រះបរិត្តស្ដាប់ដោយគោរពតាមប្រពន្ធនោះបុណ្យកុសលនឹងឯងវាជួយជំរុញឲ្យអាយុវឌ្ឍនកុមារនឹងឯងផុតពីស្លាប់បានរស់នៅយូរវែងវែងឡាយតទៅមុខទៀតទៅបើអញ្ចឹងទេអាហូបបាយទឹកនំចំណីនឹងឯងក៏ជាបច្ច័យមួយធ្វើឲ្យអាយុយើងនឹងឯងវែងព្រះបរិត្តពូលគឺបុណ្យកុសលនឹងឯងក៏វាជួយជំរុញឲ្យអាយុជីវិតយើងនឹងវែងដែរគឺអាស្រ័យដោយសារធម៌ទាំងពីរនឹងវាប្រជុំវាប្រមូលផ្ដុំគុំចូលគ្នាទៅឲ្យអាយុជីវិតយើងនឹងបានវែងអញ្ចឹងទៅប្រគុណម្ចាស់សូមទាននិមន្តជ្រាបសាធុសាធុជ្រាបហើយអនុថែការចម្រើនព្រះបរិត្តធ្វើឲ្យអាយុវែងដូចអតីតនិទានអនុថែបានសម្ដែងថ្លែងអំពីអាយុវឌ្ឍនកុមារដែលត្រូវយៈមកចាប់ស៊ីប៉ុន្តែដោយអំណាចនៃព្រះបរិត្តយៈមិនអាចចូលមកយាយីចាប់ស៊ីកុមារនោះបានទីបំផុតកុមារនោះក៏មានជនមាយុរស់នៅដល់120ឆ្នាំចឹងសូមញោមញញឹមសង្ឃឹមទុកក្នុងចិត្តកាលដែលញោមបានធ្វើបុណ្យច័ន្ទសុគរីសោតជីវិទានមានប្រមាណប៉ុណ្ណេះនឹងមានអាយុវែងឡាយឆ្ងាយទន្លំទៅមុខបើប្រាថ្នាយ៉ាងណាក៏បានយ៉ាងនោះដោយអំណាចនៃការធ្វើចំណែកការធ្វើនេះទៀតសោតក៏មានការប្លែកចម្លែកជាងបុណ្យដទៃឃើញថាបានរៀបចំគ្រឿងរំដាប់រំដាសក្ការៈបូជាយ៉ាងច្រើនជាពិសេសនឹករលឹកនៅគុណូបការៈដ៏ធំធេងរបស់អ្នកមានគុណដែលមានគុណប្រមាណមិនបានដែលមានគុណជ្រៅឆ្ងាយមានគុណជ្រៅជាងសមុទ្រខ្ពស់ជាងផែនមេឃធំជាងផែនដីគឺលោកឪពុកអ្នកម្ដាយជីដូនជីតាម៉ាកង់របស់យើងហើយក៏បានរៀបជាតម្កុំតម្កើងតម្លើងយុះតម្លើងសាក់លើកយកនៅរូបថតមកបំពាក់កម្រងផ្កាហាក់បីដូចជានឹករលឹកឃើញថាបើសិនជាលោកនៅមានជីវិតរស់នៅឃើញកូនចៅធ្វើបុណ្យដូច្នេះមិនដឹងជាសប្បាយនឹងរំភើបយ៉ាងណាទេឥឡូវលោកលាលោកនេះទៅហើយកូនចៅមិនដឹងថាបានអ្វីតបស្នងសងគុណមានតែការធ្វើបុណ្យឧទ្ទិសកុសលផលបុណ្យជូនចំពោះលោកនិងចែកបុណ្យនេះដល់ពពួកទេវតានិងពឹងពររទេវតាដើម្បីទៅប្រាប់ពំនាំតំណែងនេះឲ្យបានដឹងនឹងឧទ្ទិសកុសលនេះ ជូនដល់លោកឲ្យលោកបានទៅកើតសុគតិភពទេវលោកនាយប៉ុន្តែនិយាយដល់រឿងនេះម្ចាស់ដើមទានប្រធានដើមបុណ្យបានធ្វើបច្ច័យ4ហើយក៏បានប្រគេនទេយទានដល់ព្រះសង្ឃហើយក៏ទិសកុសលផលបុណ្យជូនដល់បុព្វការីជនដែលគាត់កាលនៅរស់នឹងបានចិញ្ចឹមបីបំណមបំពេតាំងពីតូចក្រូចឆ្មាសមោចវាកាត់ញិចសមោចបាត់សមោចមិនទាន់បានទាំងខំកូនផងធ្វើបាបដើម្បីកូនជូនកាលលក់ដូរកុហកគេបំបត្តិគេមកចាប់មកសេនវាយគូតកំប៉ុងបតោងពលឹះភ្នែកជីងក៏ដើម្បីកូនឥឡូវសូនជីវិតទៅហើយក៏នៅតែនឹករលឹកសង្ឃឹមថាកូនពិតជាធ្វើបន់ឲ្យឥឡូវធ្វើបន់មែនប៉ុន្តែខ្ញុំកណាក៏ឆ្ងល់មែនដែរឆ្ងល់ថាកាលណាបើមេដាបៃតារបស់ម្ចាស់ដើមទានប្រធានដើមបន់ស្លាប់ទៅហើយធ្វើបន់ឧទ្ទិសកុសលទៅនឹងខ្ញុំកណាសូមសួរអនុថែថាការធ្វើឧទ្ទិសកុសលទៅនឹងតើបានដល់គាត់ឬក៏យ៉ាងណានោះថែបានដល់ឬក៏មិនបានដល់សូមនិមន្តឆ្លើយអត់ដឹងមិនដឹងថាដល់ឬមិនដល់ពីព្រោះតែវាអត់ដែលបានសួរខ្មោចបើសិនជាខ្មោចនឹងមកប្រាប់ក៏បានដឹងថាដល់ឬមិនដល់ទៅសំណុកប្រាប់ពុទ្ធម្ចាស់ប៉ុន្តែដល់វាអត់ដែលដឹងពេលខ្លះទៅអ្នកខ្លះនឹងនៅរស់នឹងនៅញោមរស់នៅជុំជាមួយគ្នានឹងផ្ដែផ្ដាំគ្នាហើយខ្លះទៅពេលនៅរស់នឹងមានទូរស័ព្ទនឹងប្រើទៅទៀតហើយដល់ពេលស្លាប់ទៅកុំឲ្យទៅទូរស័ព្ទនឹងមកប្រាប់សោះថាណែធ្វើបុណ្យកុសលពេលហ្នឹងទៅឲ្យខ្ញុំទទួលបានហើយវាអត់ដែលទេទូរស័ព្ទនឹងមកប្រាប់នឹងថែមទៅទៀតប៉ុន្តែប្រហែលជាគាត់នឹងពេលស្លាប់ទៅបានយកទូរស័ព្ទទៅមិនដឹងយំឬក៏ដាច់សេវាមិនក៏វាមិនដឹងប៉ុន្តែបើនិយាយទៅតាមទ្រឹស្ដីនៃពុទ្ធសាសនាព្រះអង្គប្រកាសត្រាស់សម្ដែងថារឿងធ្វើបុណ្យកុសលទៅឲ្យដល់ទៅអ្នកដទៃបើធ្វើត្រឹមត្រូវដល់ហើយបើធ្វើខុសអានឹងអត់បានដល់ទេសូមទានជ្រាបសាធុធ្វើត្រូវដល់ធ្វើខុសមិនដល់ឆ្ងល់តទៅទៀតធ្វើត្រូវនឹងត្រូវយ៉ាងម៉េចដល់អនុថែសូមឆ្លើយធ្វើត្រូវដល់ហ្នឹងគឺធ្វើទៅហើយគាត់បានទទួលសូមទានជ្រាបធ្វើទៅហើយគាត់បានទទួលនឹងធ្វើរបៀបម៉េចសូមទានឆ្លើយធ្វើទៅហើយនឹងឯងគឺគាត់សម្រេចបានបុណ្យកុសលនឹងមែនសូមទានជ្រាបបានមែននឹងបានយ៉ាងម៉េចសូមឆ្លើយនឹងបានល្មិចគាត់ស្លាប់ទៅហើយនៅទទួលឯណោះហើយបើនេះនៅឯនេះនឹងបានយ៉ាងម៉េចប៉ុន្តែគេធ្វើត្រឹមត្រូវដែលថាធ្វើទៅហើយគាត់ទទួលបាននឹងគឺធ្វើត្រឹមត្រូវទៅតាមអង្គនិត្យកណាទាននោះបីយ៉ាងសូមទានជ្រាបសាធុធ្វើត្រឹមត្រូវតាមអង្គតក្កណាទានបីយ៉ាងសូមទានជ្រាបទានមិនជ្រាបទេជ្រាបតែទានអនុថែទានអនុទានមហាថែមិនជ្រាបទេចង់ដឹងថាបីយ៉ាងនោះអ្វីខ្លះសូមទានឆ្លើយបីយ៉ាងនោះទី1សីលវន្តានំទេតិទី2ទីឯកានំឧទ្ទិសេនៈឧទ្ទិសតិទី3នោះអត្តនោអនុមោទនីនៈសូមទានជ្រាបទានក៏មិនជ្រាបជ្រាបតែអនុថែអាងតែខ្លួនឯងនឹងទៅបញ្ចប់បរិញ្ញាបត្របាលីសំស្ក្រឹតឆ្លើយមកបាលីសុទ្ធហើយញាតិញោមអត់ចេះបាលីអត់ដឹងទេបើអញ្ចឹងសូមអនុថែនិមន្តស្រាយហើយបកផងសូមឆ្លាក់សូមស្រាយបកស្រាយបកអីឲ្យស្រាយបកមែនកាលមុនប្រគុណម្ចាស់នឹងថាឲ្យអាត្មានឹងបកស្រាយហើយដល់ធ្លាប់អាត្មាថាអេខ្ញុំកណាមិនដែលធ្លាប់ឮតែធ្លាប់ឃើញបកស្រាយទេធ្លាប់តែឃើញគេស្រាយហើយបានបកបានថ្ងៃនេះប្រគុណម្ចាស់នឹងឯងថាឲ្យស្រាយបកអ្នកដែលធ្វើបុណ្យកុសលទៅហើយនឹងឯងបានសម្រេចដល់អ្នកស្លាប់ទៅប្រកបដោយអង្គបីយ៉ាងទី1លោកថាសីលវន្តានំទេតិដើម្បីបានសម្រេចបុណ្យដល់អ្នកស្លាប់ទៅគេត្រូវនាំគ្នាប្រគេនជូន ខ្វាយដល់អ្នកមានសិលប្រសងក៏ដោយកុហកក៏ដោយឲ្យតែអ្នកមានសិលត្រូវនាំគ្នាប្រគេនជូនដល់អ្នកមានសិលទី1ដល់ទី2ទីឯកាណាំងទីសេអ្នកនាំគ្នាធ្វើមាត់ជីបអូជីបអូចហើយដល់ទី3អ្នកស្លាប់ទៅបេតានាងអត្តនានមោទនីអ្នកស្លាប់ទៅគេត្រេកអររីករាយទទួលយកបើគ្រប់3អ្នកស្លាប់ទៅបានទទួលហើយសូមទានជ្រាប សាធុជ្រាបហើយអនុថែទី1ធ្វើទានដល់អ្នកមានសិលទី2ធ្វើមាត់ជីបអូចមើលអនុថែធ្វើមាត់ជីបអូចនឹងធ្វើមាត់អាម៉ាច់អនុថែសុំធ្វើមកមើលសុំនិមន្ត ធ្វើមាត់ជីបអូចដូចយាយដូចលោកតាធ្លាប់ធ្វើរាល់ដងអញ្ចឹងសូមទានជ្រាប ធ្វើរាល់ដងធ្វើយ៉ាងម៉េចជីបអូចនឹងមានប្រមាណសុំឆ្លើយ ជីបអូចនឹងញាតិញោមមានប្រមាណធ្វើជីបអូចប៉ុណ្ណោះសូមទានជ្រាប ធ្វើមានប្រមាណមានម្ដងមើលអាចសង្ខេបបានឬទេសុំសង្ខេបមកមើលសុំនិមន្ត បើសង្ខេបបានសូមទានជ្រាប ហើយម៉េចក៏មិនសង្ខេបសូមទានសង្ខេប សង្ខេបនោះតែមាន2សូមទានជ្រាប ពីរអ្វីខ្លះសុំឆ្លើយ ជីបអូចមួយមានន័យជីបអូចមួយអត់ន័យសូមទានជ្រាប ជីបអូចមានន័យជីបអូចអត់ន័យជីបអូចមានន័យជីបអូចយ៉ាងម៉េចជីបអូចអត់ន័យអត់យ៉ាងម៉េចសូមឆ្លើយ ជីបអូចមានន័យជីបអូចក្រោយពីធ្វើទៅហើយបានបុណ្យជីបអូចអត់ន័យក្រោយពីធ្វើទៅហើយនាំឲ្យបានបាបសូមទានជ្រាប សាធុជីបអូចធ្វើទៅហើយបានបុណ្យនឹងធ្វើយ៉ាងម៉េចសូមឆ្លើយ ជីបអូចធ្វើទៅហើយបានបុណ្យបានន័យទៅជីបអូចជីបអូចនឹងនឹកក្នុងចិត្តធ្វើមាត់តិចតិចប្រហើងនឹងឯងតិចតិចនឹកឃើញនៅសូមបុណ្យកុសលដែលអាត្មាអញកាត់ពីនាយធ្លាក់មកដល់អាយពេលនេះចូលរួមធ្វើបុណ្យមានបរិច្ចាគនៅទ្រព្យសម្បត្តិទិញរបស់របរសម្ភារៈផ្សេងផ្សេងមានទាំងអភិសទានបាយទឹកនំចំណីទទួលភ្ញៀវបច្ច័យលុយកាក់ប្រាក់ធ្វើបុណ្យនៅក្នុងទីនេះសូមបុណ្យកុសលនឹងមួយផ្នែកក៏ទើបចែកចាយផ្សព្វផ្សាយដល់សពុកបការីជនរបស់អាត្មាអញដូចញាតិញោមពុទ្ធបរិស័ទធ្វើកុសលផលបុណ្យក្នុងទីនេះទិដល់ទៅវិញ្ញាណខណ្ឌរបស់លោកតាហុកហៀងលោកយាយតាន់ស្រិនជាដើមហ្នឹងយើងឲ្យទិសឹកសឹកបានន័យតែសូមបុណ្យកុសលនឹងបានសម្រេចដល់ជីដូនដល់ជីតាថាចេញចំឈ្មោះក៏ដោយថាមិនចេញចំឈ្មោះក៏ដោយយើងនាំគ្នាខ្សឹបធ្វើបុណ្យជីអូចជីអូចឲ្យទៅបុណ្យកុសលអញ្ចឹងអានឹងឲ្យគេហៅថាជីអូចបានបុណ្យសូមនិមន្តជ្រាប សាធុជីបអូចបានបុណ្យហើយចុះជីបអូចអត់បុណ្យជីបអូចយ៉ាងម៉េចសូមឆ្លើយ ជីអូចអត់បុណ្យហ្នឹងវាមិនមែនជីអូចឲ្យទៅបុណ្យទេមិនជីអូចឲ្យទៅកុសលទេជីអូចហ្នឹងឯងខ្សឹបសៀវពេលខ្លះទៅខ្លាចលើជីគេទៅគេខំគេអីចឹងទៅដល់អញ្ចឹងធ្វើគាត់ជីអូចខ្សឹបសៀវជីពីចោលនេះជីចោលនឹងលោកយាយនេះមួយស្ដាប់តក្បែរឯងទៅខ្សឹបតិចរើទៅតិចរើទៅដល់ចឹងទៅគេពីចោលខំគេអីស្ដីថាឲ្យគេចឹងទៅវានាំឲ្យបានបាបឬក៏ថាឃើញអាក្មេងណានៅបើកម៉ូតូក្នុងស្រុកក្នុងភូមិមួយថ្ងៃមួយថ្ងៃវែវចុះមួយថ្ងៃវែវចោលលឿនទៅលឿនទៅអញ្ចឹងទៅសម្រាប់មួយថ្ងៃមួយបើកម្ដងមុខផ្ទះខ្លួនបុកកដងគល់ខ្នងនៅព្រុសមកស្លាប់មកលែទៅហើយនៅជីអូនអសັບសັບសាភូអញ្ចឹងទៅនឹងមកស្រុកមកភូមិមកម៉ូតូនឹងលឿនណាស់រតែដេកកូនចៅរតែអ្នកផងកំពូលគេនាំគ្នាដេកគេនៅអីនឹងបានឡូកន្លះថាធំអញ្ចឹងទៅនាំនេះជីអូនសឹកសឹកចឹងបត់មកស្រឡះអញ្ចឹងទៅហ្នឹងគេហៅថាបាបបានន័យទៅជីអូននឹងឯងជីប្រយោជន៍ស្ដីថាឲ្យអ្នកដទៃវានាំឲ្យបានបាបជីអូនបានបាបគឺមានន័យសេចក្តីអញ្ចឹងឯងប្រគុណម្ចាស់សូមទានទទួល សាធុសាធុទទួលហើយអនុថែប្អូនហើយអ្នកហេតុអីក៏ចេះម្លេះឆ្លើយតាំងពីប្រលប់ដល់យប់ថ្មនេះនៅតែមិនទាល់តម្រេះនៅតែចេះដដែលញាតិញោមពុទ្ធបរិស័ទទាំងឡាយចំណាំចាំទុកជីបអូចមានន័យទឹកកុសលដល់អ្នកដែលស្លាប់ទៅឥតន័យជួនកាលជេរគេជេរឯងជួនកាលលួចជេរអាចារ្យលួចស្ដីឲ្យអាចារ្យប៉ិនមិនហ៊ានស្ដីឲ្យលឺមិនហ៊ានថាឲ្យលឺមិនដឹងជាស្អីទេតាហ្នឹងមកបពេកបបោចអីអញ្ចឹងបាបណាញោមកុំថាឲ្យគាត់ជាអ្នកដឹកនាំឥឡូវឆ្ងល់តែមួយសំណួរទៀតទេឈប់ឆ្ងល់ហើយឈប់ឆ្ងល់ហើយក៏បញ្ចប់ញាតិញោមក៏បានត្រឡប់ទៅផ្ទះដែរមើលទៅញាតិញោមខ្លះងួយសម្រានហើយញោមអត់អីទេញោមងួយសម្រានជើញទៅសម្រានចុះ អាត្មានៅតែជាមួយអនុថែហ្នឹងក៏បានដែរយ៉ាងហោចណាស់ក៏បានសម្ដែងថ្លែងដល់ញាតិញោមពុទ្ធបរិស័ទអីនៅចិត្តនឹងបានស្ដាប់ដែរប៉ុន្តែឆ្ងល់អញ្ចេះឆ្ងល់ថាទឹកកុសលជូនដល់អ្នកស្លាប់ទៅឃើញតែលោកឆាន់ឃើញតែយាយតាហូបមិនដែលឃើញអ្នកស្លាប់ទៅនឹងឡើងមកហូបទេអនុថែហើយមកផ្នែកទៀតបើថាអ្នកស្លាប់យូរហើយមិនថាអ្នកស្លាប់ថ្មីថ្មីឃើញដេកស្ដោកស្ដឹងនៅនឹងក៏មិនដែលឃើញឡើងមកហូបអនុថែតែធ្វើទៅនឹងត្រឹមត្រូវតាមអង្គតាំងពីជីពអូចមានន័យទិកុសលជូនដល់អ្នកស្លាប់អ្នកស្លាប់មិនដែលឃើញឡើងមកហូបអនុថែថាដល់របៀបម៉េចមើលសូមអនុថែបញ្ជាក់សេចក្តីនឹងសារជាថ្មីមកមើលសូមនិមន្ត គិតអាត្មាទៅមែនញោមតាំងពីដើមឃើញតែឆ្ងល់រហូតអត់ដែលចេះឈប់ឆ្ងល់សោះអាត្មានឹងចេះតែនឹកឃើញចុងកាបានឆ្ងល់នឹងឲ្យឈប់ទៅគិតតែឆ្ងល់រហូតអញ្ចឹងហើយរៀនទៅសួរអាត្មាទៅរៀនគ្រូរៀននឹងសាលាណាក៏ចេះម៉េះខ្ញុំកណាប្រគិនទៅខ្ញុំកណាតាំងពីរៀនមកតែរៀនពីសាលាទេរៀនទៅពីគ្រូសាលាដែលចេះបរៀនទេបរៀនគ្រូហើយដល់ប្រគុណម្ចាស់ឲ្យរៀនដែរប្រហែលជារៀនពីគ្រូដែរប៉ុន្តែរៀនពីគ្រូហ្នឹងរៀនតែសំណួរទេញោមពីព្រោះតែឃើញសួរឲ្យរហូតឆ្ងល់រហូតមិនទាន់ជ្រាបឲ្យរហូតហើយខ្លះទៅដាក់ទៅហើយហ្នឹងនៅតែជ្រាបហ្នឹងមិនទាន់គ្រប់គ្រាន់ទៅទៀតណែញាតិញោមពុទ្ធបរិស័ទមើលហើយឆ្ងល់បាញ់នេះថែមទៀតទៅតំណងដែរថាធ្វើបុណ្យកុសលទៅដល់អ្នកស្លាប់ចុះមិនក៏មិនដែលឃើញអ្នកស្លាប់ហ្នឹងឡើងមកទទួលឃើញតែលោកហ្នឹងឆាន់ហ្នឹងឆ្អែតឃើញតែលោកហ្នឹងឯងលេបទៅចូលក្នុងពោះបាត់អាកូនចៅខ្លះទៀតជាឆ្ងល់ហ្នឹងមិនចដូនចតាយាយអញប្រហែលជានៅក្នុងពោះលោកហ្នឹងញ៉ាំបានទៅទៅឃើញតែចូលក្នុងពោះលោករហូតតអត់ទេញោមសេចក្តីហ្នឹងត្រូវចាំឲ្យច្បាស់គេឧទ្ទិសបុណ្យកុសលដល់ទៅអ្នកស្លាប់មិនមែនគេឧទ្ទិសបាយទឹកនំចំណីត្រីសាច់សម្ភារៈរបស់របរហ្នឹងឧទ្ទិសឲ្យអ្នកស្លាប់អត់ទេគេឧទ្ទិសបុណ្យអញ្ចឹងទេដើម្បីឲ្យបានបុណ្យដើម្បីឲ្យសម្រេចនៅរបស់របរអ្វីមួយដែលញាតិញោមចង់ឲ្យសម្រេចដល់អ្នកស្លាប់ទៅគេយករបស់ហ្នឹងសម្ភារៈទាំងអស់ហ្នឹងធ្វើឲ្យកើតទៅជាបុណ្យសិនបានន័យតែមានកសាដកសម្ភារៈរបស់របរហ្នឹងយកមកប្រគេនជូនដល់អ្នកមានសិលប្រសងក៏ដោយប្រសក់ក៏ដោយអ្នកមានសិលគេជូនរបស់ហ្នឹងធ្វើរបស់ហ្នឹងឲ្យកើតទៅជាបុណ្យដល់ឲ្យកើតជាបុណ្យហើយគេឧទ្ទិសបុណ្យកុសលហ្នឹងឧទ្ទិសដល់អ្នកស្លាប់ទៅឲ្យអ្នកស្លាប់ទៅទទួលយកបុណ្យយើងឧទ្ទិសរបស់ហ្នឹងទៅកើតជាបុណ្យអ្នកទទួលនោះឯងគេបានទទួលរបស់ហ្នឹងបើអញ្ចឹងគេមិនមែនឧទ្ទិសរបស់ហ្នឹងឲ្យអ្នកស្លាប់ទេគេឧទ្ទិសបុណ្យគឺយករបស់ហ្នឹងមកធ្វើឲ្យកើតទៅជាបុណ្យហើយបានគេឧទ្ទិសបុណ្យហ្នឹងឲ្យអ្នកស្លាប់ទៅឧទ្ទិសបុណ្យកុសលដល់អ្នកស្លាប់ទៅហ្នឹងហើយបានជាពេលគេធ្វើបុណ្យនឹងឯងម្ដងប្រគុណម្ចាស់នឹងឯងមិនដែលឃើញខ្មោចនឹងឡើងមកហូបខ្មោចនឹងឯងបានទទួលប្រើប្រាស់ដោយសារតែរបស់នឹងគេធ្វើឲ្យកើតទៅតែជាបុណ្យទេហើយដល់កើតជាបុណ្យហើយបានគេឧទ្ទិសបុណ្យកុសលនឹងឲ្យដល់អ្នកស្លាប់ប្រគុណម្ចាស់មិនដែលឃើញនោះប្រគុណម្ចាស់សូមទាននិមន្តជ្រាបសាធុសាធុជ្រាបហើយអស់ចម្ងល់សង្ស័យទៅទៀតហើយតាមការពិតឧទ្ទិសកុសលផលបុណ្យជូនដល់អ្នកស្លាប់ហើយអ្នកស្លាប់នោះគឺបានមកទទួលបុណ្យយកទៅកើតកំណើតជាទេវតាឬក៏ជាមនុស្សបើគាត់កើតជាមនុស្សជាទេវតាហើយរឹងរិតតែខ្ពង់ខ្ពស់ដោយកុសលផលបុណ្យដែលយើងធ្វើចឹងសូមម្ចាស់ដើមទានប្រធានដើមបុណ្យសង្ឃឹមញញឹមទុកជាមុនចុះកុសលផលបុណ្យដែលញោមបានធ្វើបើសិនជាមេដាបិតាយើងទៅកើតជាទេវតាហើយបុណ្យនេះក៏មិនទៅណាដែរនៅតែក្នុងចិត្តញាតិញោមរងចាំតែញាតិញោមអស់ជីវិតទៅនៅថ្ងៃណាមួយនឹងយកបុណ្យជាទីពឹងទីរលឹកមានន័យថាមនុស្សយើងស្លាប់ទៅក៏ដោចកដែងម្នាក់ឯងបើមានបុណ្យជាមិត្តល្អមានបាបជាមិត្តអាក្រក់ផលបុណ្យយិត្តយោងសណ្ដោងទៅលើផលបាបជួយទាញប្រយិត្តពធៈចុះទៅក្រោមនឹងលើអាស្រ័យទៅលើយើង ចឹងឃើញមួយផ្នែកជូនដល់អ្នកមានគុណមួយផ្នែកខ្លួនយើងចឹងបញ្ជាក់សេចក្តីបញ្ចប់អត្តន័យប៉ុណ្ណេះទៅចុះមុននឹងបញ្ចប់ក៏សូមអនុថែប្អូនលើករឿងមកបញ្ជាក់តាក់តងនឹងតក្កណានុបទានអានសង្ឃដែលញាតិញោមបានធ្វើហើយបញ្ចប់ពធទេសនាតែម្ដងខ្ញុំកណាសូមរួចខ្លួនសូមនិមន្ត សบายចិត្តបន្តិចហើយញោមឮទៅឲ្យលើកអានិសង្ឃឲ្យចប់បណ្ឌញាតិញោមនោះក៏វាហែលជាសบายដែរពីព្រោះថាដូចជាវែងឆ្ងាយតិចមកហើយដែរនោះញាតិញោមពុទ្ធបរិស័ទកុសលចេតនាជ្រះថ្លាដែលយើងបានលះកាត់នៅទ្រព្យសម្បត្តិចិត្តកំណាញ់បំពេញជាទានឲ្យផលផុសដុះលេចចេញឡើងកើតទៅជាបុណ្យនៅក្នុងទីនេះតើបុណ្យកុសលនេះវាហុចផលឲ្យយើងជាអានិសង្សយ៉ាងម៉េចថាអំពើកុសលផលបុណ្យដែលយើងធ្វើទៅហើយនេះវាសម្រេចជាផលអានិសង្សដល់អ្នកធ្វើនោះពីរយ៉ាងទី1កុសលផលបុណ្យដែលយើងបានធ្វើហើយយើងឲ្យទៅឲ្យអ្នកស្លាប់ទៅមានម្ដាយមានឪពុកជីដូនជីតាយាយតាម៉ាកុំអេពូមីមីចឹងចែម៉ែឪបងប្អូនជីដូនជីតាញាតិកាទាំង7សន្តានដែលលោកបាក់បែកចែងថាទៅកាន់លោកខាងមុខនោះកាលណាបើយើងឲ្យទៅបុណ្យកុសលទៅឲ្យហើយធ្វើឲ្យបុព្វការីជនដែលស្លាប់ទៅនោះបានរួចរំដោះចាទីដ៏ថោកទាបដោយអានុភាពនៃបុណ្យកុសលដែលយើងជាកូនជាចៅរស់នៅនេះធ្វើទៅឲ្យលោកតែអញ្ចឹងទេមេដាបិតាយើងរួចចាងទុកទៅគឺអាស្រ័យដោយសារបុណ្យដែលយើងបានធ្វើហើយទៅឲ្យនឹងមួយដល់ទៅមួយទៀតបុណ្យកុសលនឹងហុចផលដល់យើងដែលជាអ្នកធ្វើមាននៅការបរិច្ចាគទ្រព្យធនធានលះនៅសម្បត្តិធ្វើជាទានបំពេញនៅមហាកុសលផលបុណ្យមានបច្ច័យ4ជាដើមនេះញាតិញោមពុទ្ធបរិស័ទហើយផលឲ្យយើងដល់ទៅជាតិក្រោយទៀតទៅបុណ្យកុសលអំពើកម្មនឹងឯងវាចាត់ចែងយើងអ្នកនេះធ្លាប់ដាំទុកបច្ច័យ4ធ្លាប់ឲ្យនៅគ្រឿងស្លៀកគ្រឿងពាក់ដល់អ្នកដទៃដល់អញ្ចឹងទៅបុណ្យនឹងវាចាត់ចែងឲ្យយើងបានកើតមកជាមនុស្សឬក៏ទេវតានឹងឯងចេះស្លៀកចេះពាក់មានសម្លៀកមានពាក់មានគ្រឿងប្រើប្រាស់នឹងឯងសម្រាប់បិទបាំងរាងកាយអស់អ្នកនេះធ្លាប់ដាំទុកនៅពូជបណ្ឌបាតដាំទុកនៅពូជហូបចុកដល់កាលឡើងមកមានបាយទឹកនំចំណីនឹងឯងភាសាគ្រប់គ្រាន់មិនខ្វះមិនកន្លះបុណ្យនោះវាចាត់ចែងអញ្ចឹងអស់អ្នកនេះធ្លាប់ដាំទុកនៅពូជសេនាសនៈផ្ទះសម្បែងគេឲ្យយើងកើតក្នុងផ្ទះធំទៅនំមួបុណ្យនោះវាចាត់ចែងអ្នកនេះដាំទុកនៅកលៀនភេសជ្ជៈបច្ច័យដាំទុកនៅពូជមិនមានរោគកើតឡើងមកវាមិនសូវមានជំងឺចឹងទេអានិសង្សបច្ច័យ4វាហុចផលឲ្យយើងនឹងឯងបានទទួលមកវិញនឹងឯង4ទាំងបច្ច័យ4នេះទៀតសោតញាតិញោមពុទ្ធបរិស័ទគេត្រូវដាំមកគ្រប់ទាំង4បានន័យថាបរិយាទាំងជ័យវរៈផងបណ្ឌបាតផងសេនាសនៈផងឲ្យកលៀនភេសជ្ជៈបច្ច័យនោះថែមទៅទៀតនឹងផងបើយើងដាំទុកទៅពូជកលៀនភេសជ្ជៈដាំទុកនៅពូជសេនាសនៈយើងកាលឡើងមកនឹងឯងវាមានតែផ្ទះធំទំនប់ពោមិនមានរោគក៏ប៉ុន្តែខ្វះនៅសម្លៀកបំពាក់ខ្វះនៅបាយទឹកនំចំណីនឹងឯងល្អហូបគេនឹងក៏មានជាក់ស្ដែងដូចជាអពុទ្ធកសិទ្ធិជាដើមញាតិញោមពុទ្ធបរិស័ទមើលកើតឡើងមកមានផ្ទះធំទំនប់ពោមានទ្រព្យសម្បត្តិនឹងឯងច្រើនមិនសូវមានជំងឺក៏ប៉ុន្តែអត់បានទទួលបាយទឹកនំចំណីនឹងយកមកបរិភោគឲ្យវាឆ្ងាញ់ដោយសារអីដោយសារយើងធ្វើនឹងឯងបច្ច័យ4ហ្នឹងវាមិនបានគ្រប់មិនបានល្អអត់បើយើងគ្រាន់តែធ្វើនៅជ័យវរៈបច្ច័យបណ្ឌបាតបច្ច័យអត់នៅកលៀនភេសជ្ជៈបច្ច័យកាលឡើងមកមានបាយហូបគ្រប់គ្រាន់មិនខ្វះមិនកន្លះមានផ្ទះសម្បែងនឹងឯងធំទំនប់ខ្ពស់ប៉ុន្តែខ្លួននឹងឯងសម្បូរទៅដោយជំងឺនឹងក៏មានដែរពេលខ្លះទៅនឹងយើងនៅពុទ្ធបរិស័ទមើលឃើញជាក់ស្ដែងហើយមិនខ្វះទេញោមហើយមានផ្ទះធំទំនប់ខ្ពស់ប៉ុណ្ណាប៉ុណ្ណីក៏ប៉ុន្តែខ្លួននឹងឯងកើតនៅជំងឺឈឺទរុនទរានឹងឯងក៏វាអត់កើតដែរវាខ្វះនៅសេចក្តីសុខវាអត់បាននៅសេចក្តីសុខបានជាលោកលើកឡើងថាយកល្អត្រូវដាំទុកនៅពូជបច្ច័យ4នឹងឯងឲ្យគ្រប់ទាំង4 គឺចៃវរៈផងបណ្ឌបាតផងសេនាសនៈផងហើយក៏លៀនភេសជ្ជៈបច្ច័យនឹងថែមទៅទៀតដើម្បីឲ្យយើងកើតឡើងមកនឹងឯងមានសម្លៀកពាក់នឹងឯងក៏គ្រប់គ្រាន់បាយទឹកនំចំណីនឹងឯងក៏គ្រប់គ្រាន់សេនាសនៈផ្ទះសម្បែងក៏គ្រប់គ្រាន់ហើយខ្លួនឯងនៅវាមិនមានជំងឺនឹងថែមទៅទៀតឯនោះពុទ្ធបរិស័ទមើលហើយអានិសង្សនៃអ្នកដែលដាំនៅទុកនៅមួយបច្ច័យ4នឹងឯងឲ្យផលឲ្យយើងបានសុខទាំងក្នុងលោកនេះហើយបើក្នុងលោកនេះមិនសុខទេវាមិនសូវបានសบายប្រមាណទេលះលោកនេះទៅកាន់លោកខាងមុខទៀតបុណ្យកុសលនឹងឯងវាជួយជំរុញយើងឲ្យកើតនៅក្នុងទីសុខមានឋានសួគ៌ទេវលោកទាំង6ជាន់ចាតុមហារាជការតវតំយាមាតសិននឹមមានរតីជាដើមហុចផលឲ្យយើងបានសុខបានសบายបានរីករាយនៅក្នុងឋានសួគ៌នោះកើតពីនោះមកបុណ្យកុសលក៏វាជំរុញឲ្យទៅកើតនៅជួបទៅអ្នកល្អនៅកន្លែងរាប់រងនឹងឯងគ្រប់គ្នាថាអាស្រ័យអីអាស្រ័យដោយសារបុណ្យវាជួយជំរុញយើងឲ្យយើងបានជួបទៅអ្នកល្អឲ្យជួបទៅអ្នកចិត្តធម៌ឲ្យជួបទៅអ្នកចិត្តសប្បុរសនឹងឯងចាំឲ្យនុពុទ្ធបរិស័ទជួបអ្នកមាននៅបតិកោសលមានបដិវិសាខាមាននាងសជាតាមានបុគ្គលផ្សេងផ្សេងទៀតដែលការឡើងមកហើយមានពុទ្ធជាម្ចាស់ជាដើមនឹងឯងក៏ស្រ័យដោយសារបុណ្យកុសលដែលគេបានកសាងបានតាមទេអានិសង្សនៃបុណ្យកុសលនេះឯងធំធេងណាស់មិនអាចថ្លឹងថ្លែងបរិយាយតទៅទៀតនឹងបានទេគឺថាឲ្យយើងបានសុខទៅទៀតនឹងធម្មទានកើតមានទាំងបំបាក់អបាបានឲ្យទើបចែកចាយផ្សព្វផ្សាយដល់បុព្វការីជនលោកអ្នកមានគុណទាំងឡាយមានសពរបស់លោកតាហុកហៀងលោកយាយតាន់ស្រិនជាដើមដែលបានធ្វើមរណកាលទៅកុំឆេងយាយចិនកុំលៀបជាដើមសូមទទួលយកនៅចំណែកកុសលផលបុណ្យដែលញាតិញោមម្ចាស់ទានប្រធានដើមបុណ្យបានធ្វើឲ្យឧទ្ទិសនៅមហាកុសលផលបុណ្យនេះចែកចាយផ្សព្វផ្សាយទៅឲ្យលោកសូមឲ្យលោកមកទទួលយកនៅចំណែកនៃបុណ្យកុសលកាលណាបើបានទទួលហើយភ័យយោភ័យយោប្រវត្តិទៅក៏សូមឲ្យបានសុខរឹងរិទ្ធសុខជាភ័យយោភាពជានិច្ចនិរន្តរ៍រៀងទៅឯញាតិញោមពុទ្ធបរិស័ទនៅក្នុងទីនេះចូលរួមត្រង់ត្រាប់ស្ដាប់នៅពធទេសនាដោយគោរពសូមជូនបុណ្យកុសលតទៅជាតិមុខតែក្នុងជាតិនេះសូមឲ្យបានសុខកាយចិត្តសំណុកវិជ្ជាស្ងៀមស្ងាត់រួចសូមឲ្យជាតិក្រោយការផ្លេចថ្លោះធ្លោយសូមឲ្យរសាត់ទុកភ័យចង្រៃសត្រូវទាំងឡាយទាំងពួងសូមឲ្យបកបាត់កាត់ផ្ដាច់តទៅប្រយ៉ាងវិញទៀតបើចេញចិត្តឆ្ងាយចេញចិត្តចេញឆ្ងាយសត្រូវទាំងឡាយបកបោខ្លោះខ្លាយចាក់ចែកឆ្ងាយអំពីផ្លូវញាតិញោមពុទ្ធបរិស័ទធ្វើដំណើរទៅទីណានៅកន្លែងណាដោយចិត្តជ្រះថ្លាបានបំពេញនៅមហាកុសលផលបុណ្យទុកនៅក្នុងទីនេះក្តីបុណ្យកុសលដែលញាតិញោមពុទ្ធបរិស័ទប្រុសស្រីបានធ្វើបុណ្យកុសលនៅពីមុនមកក្តីញាតិញោមនៅកន្លែងណាទៅកន្លែងណាក៏ដោយសូមបួងសួងដល់ទៅពពួកអរិបអរិយអ្នកតាទេវតាអាកាសទេវតាដែលស្ថិតជ្រុះជ្រងចលងដងអូព្រៃភ្នំក្រំថ្មលំអអាកាសវេហានុភាលេងស្ថិតនៅភពផែនដែនព្រឹទ្ធាគិរីសមុទ្រក្រុងខណ្ឌនគរហេមពន្ធជាន់ព្រះហេមពៀនទេវតាទាំងបាមានដែលស្ថិតនៅថែរក្សានៅប្រាង្គប្រាសាទនានាវត្តអារាមនានាទូទៅនៅក្នុងបរិជានិច្ចកម្ពុជាបីបាច់ថែរក្សាញាតិញោមពុទ្ធបរិស័ទឲ្យសុខឲ្យចម្រើនសុខទាំងទ្រព្យសុខទាំងសម្បត្តិសុខទាំងដេកសុខទាំងដើរសុខទាំងធ្វើដំណើរទីចិត្តទីឆ្ងាយកើតជាតិណាណាដោយចិត្តជ្រះថ្លាចូលរួមស្ដាប់នៅពធទេសនាសូមមានប្រេះដូចនាងអមរាមានបញ្ញាដូចជាព្រះមហោសថមានចិត្តសន្តោដូចជាពវេសន្តោមានរូបល្អដូចជាពនាងវិសាខាមានចិត្តថ្លាដូចជាកញ្ចក់កុំឲ្យចិត្តអាក្រក់ដូចទេវទត្តកុំឲ្យមានព្រាត់ដូចបបាទជាទៅសត្រូវត្រាច់ត្រង់តាមផ្លូវទៅកាន់អរិយមគ្គជាក្នុងអរិយសច្ចឲ្យមានគុណបំណាច់ដូចព្រះមហាកាសបៈជាមានអំណាចដូចព្រះមោគលានមានរិទ្ធអាចទូមានខ្មាំងសត្រូវដោយព្រះឧបគតឲ្យចេះចាំធម៌ជាទីបំផុតដោយព្រះមហានន្ទឲ្យបានសម្រេចធម៌ទាត់អត់ដោយគុលវិឲ្យឈ្នះមេរាជរាជដោយខន្តីវាទីតបោះកុំឲ្យចិត្តដូចវេសុំឲ្យចិត្តនោះរឹងរិទ្ធត្រង់ស្មោះដោយនាងមេត្រីរូបល្អគ្មានពីរដូចជាព្រះមហាកច្ចាយនៈជាស្រែបុណ្យញាតិញោមពុទ្ធបរិស័ទមានគោលបំណងបងប្រាថ្នាសិក្សាធម៌អាសខាវិន័យបត្រៃទេបីដកលូនហក់ប្រយោគត្រៃលក្ខត្រៃលោកត្រៃភូមិត្រៃដាការសិក្សាធម៌អាទាននាងបានចេះបានចាំដោយបំណងខ្មោចចិត្តយកបាយខ្មោចឆ្ងាយយកកខ្មោចណាក្រីក្រយកលុយ100ហើយបើខ្មោចណានាំសយទេចេញឲ្យឆ្ងាយទៅហើយបើខ្មោចណានាំហេងទេចូលមកឲ្យឆឹបឆឹបយ៉ាងអីជាតាញាតិញោមពុទ្ធបរិស័ទមានគោលបំណងបងប្រាថ្នា នៅពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យព្រះនិព្វានបើបានសម្បត្តិមនុស្សក៏សូមឲ្យមានសម្បុរនឹងឯងល្អដូចជាផ្កាបើមានសម្បត្តិបានសម្បត្តិទេវតាសូមឲ្យស្អាតនឹងឯងលើសគេរកគ្មានបើបានសម្បត្តិព្រះនិព្វាននឹងឯងសូមបំផុតទុក្ខផុតភ័យឆ្លងកាត់នៅភពត្រៃនឹងឯងរួចចាកទុក្ខគ្រប់គ្នាញាតិញោមពុទ្ធបរិស័ទមានគោលបំណងបងប្រាថ្នាយ៉ាងណានោះដោយចិត្តជ្រះថ្លាពេញនៅមហាកុសលផលបុណ្យកើតមានក្នុងពេលនេះសូមឲ្យគោលបំណងបងប្រាថ្នាអ្វីនោះបានសម្រេចដោយចិត្តដែលញាតិញោមបងប្រាថ្នាកុំបីក្លៀងក្លៀនឡើយយ៉ាងសង្ខេបេអ្នកសមតាពធទេសនាថ្លាថ្លែងសម្ដែងបញ្ឆាវិសាជានាក្រែ2មកមានប្រមាណប៉ុណ្ណេះក៏សន្មតតែចប់អេវ៉ា។